ច្រើនពុញញាតិញោមគណៈកម្មការចាពុទ្ធបរិស័ទទាំងអស់បានជើញមកណាថ្ងៃនេះថ្ងៃបោសុតនេះញោមណាញោមណាខ្លះបានរក្សាបោសុតមើលសុំមើលលើកដៃតិចមើលញាតិញោមណាខ្លះសុំរក្សាបោសុតអូណូបានពី3អ្នកដែរតាហើយក្រៅពីនឹងសល់ប៉ុន្មានញាតិញោមសល់5ណាញាតិញោមបាទហើយអត់មានពីណាសល់4ទេញោមហ៎ហើយញោមទៅសល់3សូមអនុញ្ញាតពីព្រះអង្គគ្រូដើម្បីបានសំណេះសំណាលជាធរអាញាតិញោមមានសំណួរអីក៏អាចសាកសួរបានណាញាតិញោមណាបាទហើយឆ្លើយតាមចំណេះដឹងដែលមានអញ្ចឹងតែញាតិញោមធ្លាប់បានស្ដាប់ធរឯងញាតិញោមស្ដាប់ណាធ្លាប់មើលក្នុង Facebook ឬក៏ YouTube ញាតិញោមYouTube ផង Facebook ផងហ្នឹងហើយដែលប្រធរហ្នឹងដោយលោកចាមិញថាឲ្យជារតនៈជាឆ្នាំព្យាបាលសេចក្តីទុក្ខណាមានពេលមួយបាសក់ម្នាក់អាយុ120ញាតិញោមញាតិញោមលើថ្ងៃមុនថាព្រះអង្គគ្រូថាមានអ្នកញោមណាថាមានអាយុ100នោះមានទេនៅនេះអត់មានទេមានណាអូ Springwell កាណាញោមលោកតានោះអាយុ120មកជួបពពុតឈ្មោះអ្នកកុលៈបៃតាមកថ្វាយគុំព្រះអង្គអូយឈឺឆ្កេះឈឺខ្នងឈឺណាឥឡូវព្រះអង្គមិនសូវបានមកវត្តទេបានព្រះអង្គសម្ដែងថាបើឈឺកាយឈឺចោះប៉ុន្តែកុំឲ្យអីញាតិញោមខ្ញុំឲ្យឈឺចិត្តហ្នឹងហើយអូគាត់សប្បាយចិត្តណាស់ប៉ណ្ណឹងហ្វែងគុំលាបអង្គទៅវិញបាត់ឈឺកាយឈឺចោះខ្ញុំឲ្យឈឺចិត្តបានទៅសួរលោកអីឈឺចិត្តហ្នឹងឈឺមិនខ្ចឹងតែបើឥឡូវសួររឿងញាតិញោមឈឺកាយមកពីអីខ្លះញាតិញោមឈឺកាយធ្វើការច្រើនពេកមួយថ្ងៃប្រហែលម៉ោងទៅញោមនៅនេះ8ម៉ោងហើយបើឈររហូតចឹងហ្នឹងញោមណាហើយ65ឆ្នាំបានគេឲ្យឈប់ឯងញោមហ្នឹងហើយអ្នកខ្លះទៅមិនបានរស់អស់ស៊ីប្រាក់អត្រែតហ្នឹងទៀតញោមនៅក្នុងធម៌មានហេតុ4យ៉ាងនាំឲ្យឈឺណាញាតិញោមណាចាំស្ដាប់មើលញាតិញោមចាំហ្នឹងតិចអាសួរគាត់ឲ្យស្ដាប់ចប់សាធុព្រោះណាទៅទេលោកទេបែអត់ដឹងផងទី1អាហារណាញោមញោមណាហ្នឹងហើយស្រុកយើងមានបញ្ហាច្រើនសបោអីញាតិញោមសបោអីគីមីស្រុកនេះដូចមិនសូវមានបញ្ហាហ្មងណាញាតិញោមហ្នឹងហើយប៉ុន្តែនេះមាន overweight ណាញាតិញោមឡើងគីឡូច្រើនណាអេចេះយកដាក់ខ្លួនទៀតញោមតែមកកាប់ពីខ្ញុំកណ្ដាលកាប់ពីនៅប៊ូស្ទើស្ទើនៅនេនណាហើយអានបិដកទៅព្រះអង្គសំដែងថាអ្នកណាឆាន់តិចឆាន់ម្ដងឆាន់មកពេលអ្នកនឹងលះលហួនសុខភាពល្អហើយអាយុវែងហើយយើងពីក្មេងនេនវាហេវញោមចេះថាព្រះអង្គសំដែងខុសដឹងឯងបើយហេវចាំងំញាតញោមឲ្យស្រុកយើងវាមិនសូវសបោព្រោះនោះញោមណាប៉ុន្តែពេលរៀនសូត្រទៅបានដឹងថាអូអ្នកហូបច្រើននឹងអ្នកមានអីជាច្រើនញាតញោមអ្នកមានអីគេច្រើនមានជំងឺច្រើនតែថ្ងៃមុនមើលទូទស្សន៍សិង្ហបុរី Channel New Asia គេសម្ភាសដុកទ័រសម្ភាសច្រើនណាស់ចុងក្រោយអ្នកTV host TV host អ្នកសម្ភាសហ្នឹងណាញោមណាសួរគ្រូប៉ែតឲ្យគុំនិយាយច្រើននិយាយខ្លីមើលធ្វើម៉េចឲ្យមានសុខភាពអស់ល្អហើយអាយុវែងគ្រូប៉ែតនឹងឆ្លើយខ្លីថាគុំស៊ីច្រើនពេកចឹងបានចេះតនឹកឃើញព្រះអង្គគ្រូយើងប្រសងយើងព្រះអង្គមានឲ្យឆាន់ល្ងាចណាបងគ្រូណាមិនចឹងញាតិញោមណាញាតិញោមបោសុតក៏អត់ហូបល្ងាចដែរមែនណាហ្នឹងហើយល្ងាចហ្នឹងតាមក្បួនពេទ្យក៏គេមិនសូវឲ្យហូបដែរមែនណាញោមណាហ្នឹងហើយមិនសូវឲ្យហូបទេហូបច្រើនទៅក៏សល់កាឡូរីចោលពេលល្ងាចហើយដល់អញ្ចឹងធ្វើឲ្យធាត់លើសគីឡូកើតកូលេស្តេរ៉ុលបណ្ដោយណាញាតិញោមទី1ហេតុដែលនាំឲ្យឈឺហ្នឹងគឺអាហារមិញណាញោមណាអាហារសមុទ្ឋានរោគទី2លោកហៅថាឧតុសមុទ្ឋានរូបឧតុសមុទ្ឋានរូបរកកើតពីអីគេញាតិញោមដឹងហ៎អាកាសធាតុលែងកើតទេញាតិញោមស្រុកនេះញាតិញោមនៅផ្ដាសាយទៀតអត់ទេមកនៅស្រុកនេះព
ងពេញណាញោមណាខែលងាអញ្ចឹងអាត្មាធ្លាប់ទៅអាមេរិកម្ដងញាតិញោមហើយកាលនោះអាងជីវរៀងធំធំដែរស្រាប់ទៅដល់អង្គុយកដាលវាលអាតជាអូទទួលបាំងស្គូគេខែចូលឆ្នាំមានអីមកស្រុកខ្មែរវិញនិយាយអត់ចេញអស់មួយខែញាតិញោមសំឡេងពីដើមដូចរៀងព្រោះជាងហ្នឹងឯងអាហ្នឹងជំងឺកើតពីអីគេញាតិញោមអាកាសធាតុផ្សែងច្រើនពេកទូលីច្រើនពេកអីចឹងណាញាតិញោមណាហ្នឹងហើយដល់ទី3លោកហៅថាចិត្តសមុដ្ឋានរោគឈឺដោយឈឺកាយប៉ុន្តែព្រោះចិត្តជាសមុដ្ឋានមួម៉ៅស្មុកស្មាញបាក់ចិត្តញាតិញោមចេះបាក់ចិត្តអត់នៅស្រុកនេះញាតិញោមបាក់ចិត្តរឿងអីខ្លះញោមអត់លុយហេមើលមុខនេះដូចមិនសមអត់លុយទេបើអត់លុយណាស់រត់ក៏គេចិញ្ចឹមដែរញោមមែនណាហ្នឹងហើយបើមានរឿងអីគេទៅអេវាអាចដែរឧទាហរណ៍ថាបើយើងចង់បានច្រើនហើយបានតិចវាបាក់ដែរមែនទេញោមណាស្ទើហ្នឹងហើយញោមប្រុសម្នាក់គាត់ថាបើថាក្រឲ្យផុតលេងទៅអាហ្នឹងស្រួលវិញហើយបើថាមានអីឲ្យផុតទៅណាញោមណាបបាក់ជាងគេអានៅកដាលហ្នឹងហើយហ្នឹងហើយប៉ិនមានរឿងអីដែលនាំឲ្យពិបាកចិត្តញាតិញោមមានរឿងអីទៀតតគ្រួសារឈឺច្រើនម៉េចគេញោមឈឺច្រើនក៏នាំឲ្យតុកស៊ីកចិត្តដែរណាញាតិញោមណា stress ទៅពិបាកដល់ងាប់ថ្ងៃណាទេសំបីមានពេទ្យ free ឲ្យហើយនឹងណាញោមណាហ្នឹងហើយចុះបើអត់មានពេទ្យទៀតរត់តែមិន vivo ឲ្យញោមណាហ្នឹងហើយចឹងបានផ្លូវចិត្តហ្នឹងសំខាន់ណាញាតិញោមណាបើផ្លូវចិត្តយើងមិនស្រួលហ្នឹងដេកមិនលក់បក់មិនលហើយគិតច្រើនបើញាតិញោមណាខ្លះមានកូនចៅនៅ4 5 state វិញមកយប់ហ្នឹងដើរលេងគ្រប់ state ទាំងអស់ណាញោមណាហ្នឹងហើយបើនៅស្រុកខ្មែរទៀតទៅវិលជុំវិញមកពិភពលោកចឹងតែមកយប់ម៉ោង4បានគេងម្ដងហើយហើយដល់ពេលគេងអត់គ្រប់ទៅវាមានបញ្ហាអីវិញញាតិញោមសុខភាពវិញចឹងបានញាតិញោមឈឺអីក៏ដោយមានថ្នាំ3គ្រាប់លេបណាញាតិញោមណាថ្នាំទឹបណាញាតិញោមចង់ចេះហ៎ញោមមួយឈឺអីក៏ដោយគឺថាទី1គឺត្រូវគេងឲ្យបានបើគេមិនបានឆាប់ទៅហើយញាតិញោមហ្នឹងហើយឆាប់បានអាត្មាទៅសួតមុនដែរគេមិនលក់ហ៎ញោមម៉ាអត់បានទេគេមិនលក់ហ្នឹងគឺថាទៅហ្មងដឹងហើយបើដេកជ្រុលក៏មិនបានដែរទី1គេងសម្រាកឲ្យបានអាត្មាឃើញនៅស្រុកខ្មែរញោមម៉ាអ្នកជំងឺហ្នឹងសម្រាកចឹងហើយគ្រូហ៎ញាតិញោមដែលរាប់អាននោះមួយថ្ងៃសឹង24ម៉ោងទៅលេងអ្នកជំងឺលហូនញាតិញោមដល់ពេលទៅលេងច្រើនពេកវាល្មិចទេញាតិញោមដឹងហ៎អ្នកជំងឺនឹងអត់បានសម្រាកដល់អត់បានសម្រាកវាមិនហ៎ញោមឈឺកាន់តែថែមហើយអ្នកជំងឺនោះគ្នាចេះតែទ្រាំហីបើគេមកមើលហីមែនទេញោមណាហ្នឹងហើយសួរសុខទុក្ខហើយចឹងបានថ្មាចចេះតែនឹកឃើញញាតិញោមខ្លះបើថាគឺថាស្រឡាញ់រាប់អានទៅមើលផ្លែទៅហើយមិនហ៎ញាតិញោមមកវិញមកនៅត្រាំត្រែងនឹងគ្នានៅសឹងដាច់ខ្យល់ទ្រាំអាញឹមអញ្ចឹងទៅប៉ុន្តែស្រុកនេះគេមកឲ្យចូលមើលទេញាតិញោមហីមានម៉ោងហ៎ហ្នឹងហើយមានម៉ោងគាត់បាល់ថ្មយកញោមទៅពេទ្យនោះពេទ្យជប៉ុននោះក៏គេមានម៉ោងមកគេដែរអឺអញ្ចឹងទី1ហ្នឹងឆ្នាំអីគេមិនមែនទី1ឆ្នាំមកគ្រាប់ទី1គេញ៉ៃបានទី2អឺហូបឲ្យបានស្រួលឈឺមិនឈឺប្រាំងស៊ីសិនញោមណាហូបឲ្យបានមានកម្លាំងកំហែងទី3ឆ្នាំទឹបទី3ញាតិញោមដឹងឆ្នាំអីហ៎ស្ដាប់ធေါ်អូនេះញាតិញោមឲ្យតែឈឺដឹងស្ដាប់ធေါ်ឆាប់បានណាអឺទី3គឺសบายចិត្តកុំភ័យកុំព្រួយពេកណាញោមណាបើថាវាត្រូវទៅវាទៅហ៎ញោមណាហ្នឹងហើយទឹកខ្វាត់វាបានអត់ញោមអត់បានទេថ្មលើកករណី2ចេះញាតិញោមថ្មអាសាលើកដែរនៅស្រុកខ្មែរអឺប្អូនស្រីមួយនៅអាយុ20ឆ្នាំរៀនឆ្នាំទី2ញាតិញោមរៀនសកលហើយ University ឆ្នាំទី2
អត់ស្រួលខ្លួនណាមិនទេមិនដឹងមិនទៅជួបពេទ្យឲ្យពេទ្យពិនិត្យទៅញាតិញោមម៉ាយមានជំងឺអីតិចតួចកងសែគាត់ណលឺគ្នាក្មេងស្រីប៉ុណ្ណឹងមិនទេញាតិញោមបាក់សឹបគឺថាអស់នៃជីវិតអញគ្មានន័យគ្មានលែងជួបមុខអាណាស្លុតចិត្តបាក់ទឹកចិត្តញាតិញោមដឹងមិនទេឈឺកាយផងឈឺអីគេផងឈឺចិត្តផងបូកសរុបគ្នាមកទឹកក្រោយស្លាប់បាត់ញាតិញោមណាតាមអតីតណាឡើងណាឥឡូវតាមលើករឿងមួយទៀតករណីទី2នៅអីលូវែលនៅសហរដ្ឋអាមេរិកញោមស្រីហ្នឹងពេទ្យអាកៀងប្រាប់ថាញោមឯងនៅសល់ពេលតែ6ខែទៀតទេទៅហើយភ័យហ្នឹងញោមពេទ្យប្រាប់អញ្ចឹងភ័យហ៎ភ័យមើលទៅអញដល់ពេលរៀបអីវ៉ាន់ណាញាតិញោមឯងរៀបរើភ័យចុះភ័យឡើងស្រាប់តែរើទៅចំកសែតនេះលោកគ្រូបុត្រសវងញាតិញោមស្គាល់ហើយញាតិញោមស្គាល់ហើយណាងាយហើយទៅបានចាប់ផ្ដើមយកកសែតហ្នឹងមកចាក់កាលនោះវាអត់មាន YouTube អីស្អីដូចឥឡូវអីកាលនោះនេះញាតិញោមណាយកមកទៅលោកគ្រូបញ្យលជីវិតយើងវាមិនទៀងទេតែងតែផ្លាស់ប្ដូរប្រែប្រួលទៅបើរស់បានប្រហែលថ្ងៃក៏ប្រឹងធ្វើល្អប៉ុណ្ណឹងហ្នឹងញោមណាកុំភ័យកុំតក់កុំស្លុតពេកណាគង់ទាំងស្លាប់ទេថ្ងៃណាថ្ងៃហ្នឹងហ្នឹងរស់បានមួយថ្ងៃទៀតក៏ត្រូវអីញាតិញោមក៏ត្រូវអីក៏ត្រូវប្រឹងសុបាយចិត្តណាឲ្យដល់គាត់ចឹងតើអើគង់ទាំងងាប់អត់ដែរតើសុបាយចិត្តណាទៅវត្តទៅវត្តទុំនេះទុំនោះធ្វើបន់មកចឹងញាតិញោមមកជួបជុំគ្នាទៅសុបាយទៅស្រាប់តែ6ខែកន្លងទៅបាត់ឈឹងអត់ឃើញងាប់សោះបាត់តែងាប់នោះទេដល់ឥឡូវនឹងញាតិញោម11ឆ្នាំហើយញាតិញោម11ឆ្នាំអត់ទៅណាប៉ុន្តែអ្នកស្លាប់នឹងក៏ស្លាប់ច្រើនណាស់ណាញាតិញោមណាមានករណីអញ្ចឹងណាញាតិញោមណាអញ្ចឹងរោគមួយកើតអំពីអីគេញាតិញោមរោគមួយកើតពីអីគេមែនកើតអំពីចិត្តហ្នឹងហើយតែចិត្តនឹងតុកស៊ិចពិបាកភ័យព្រួយអាត្មាខ្លួនឯងឈឺពីដើមមកឈឺក្ពះអូយអោបតពោះអញ្ចឹងទៅសួរសុខទុក្ខពេទ្យរាល់ខែអញ្ចឹងណាហើយដល់ហើយរៀងយើងរៀងភ័យញាតិញោមរៀងភ័យទៅដល់ពេទ្យស្ដីឲ្យព្រះអង្គភ័យវិញមើលឈឺចាប់មកយកថ្នាំទៅឲ្យជាមកវិញអីក៏ជាមកបញ្ញត្តិបើថាឈឺទៀតមកវិញទៀតហើយយកទៅឆាន់ឲ្យក៏ភ័យពេកមើលក៏និយាយអញ្ចឹងដើម្បីកុំឲ្យអីគេញាតិញោមភ័យដល់កាលណាភ័យទៅជំងឺយើងវាមិនទេញាតិញោមកាន់តែធ្ងន់អញ្ចឹងបានជំងឺបានថ្នាំទឹបទី3ហ្នឹងកុំឲ្យអីគេញាតិញោមកុំឲ្យអីកុំសូវភ័យបារម្ភពេកបើត្រូវស្រាប់សាប់ហើយញាតិញោមណាប៉ុន្តែមិនមែនថាមិនឲ្យព្យាបាលទេព្យាបាលក៏ព្យាបាលប៉ុនប្រឹងឲ្យអស់ពីលទ្ធភាពទៅឥឡូវមូលហេតុទី3នាំឲ្យឈឺមិនញាតិញោមមកចិត្តសមុដ្ឋានរោគឬក៏ចិត្តសមុដ្ឋានរូបចឹងហើយញាតិញោមចាំដែរមែនស្មានតិចទៀតចប់សួរញោមវិញហើយមកទេម្ដងកុំឲ្យខាតមួយទៀតកម្មសមុដ្ឋានរោគកើតអំពីកម្មអានឹងរដ្ឋមន្ត្រីសិទ្ធិសម្ដេចណាក៏ដោយតែដល់ពេលមិនចេះញាតិញោមទៅហើយមានមកទ្រព្យសម្បត្តិមហាសាលមិនក៏ដោយចុងក្រោយដឹកទៅដល់ពេទ្យបរាំងអាកៀងឯណាគោត្រូវមិនចេះញាតិញោមក៏ត្រូវមិនទៅហ្នឹងហើយអានឹងកម្មយើងទៅខាត់មិនបានណាញោមណាហ្នឹងហើយកម្មអីដែលនាំឲ្យអាយុខ្លីញាតិញោមកម្មអីអីអកសលត្រូវហើយវាធំពេកអកសលហ្នឹងប៉ុន្តែកម្មអីនាំឲ្យអាយុខ្លីញាតិញោមសម្រាប់សัตว์ធ្វើបាបគេណាញាតិញោមណាហ្នឹងហើយវាយឆ្មាយអញ្ចឹងញាតិញោមស្រុកខ្មែរនៅនេះដូចអត់មានឆ្មាវាយទេញាតិញោមមែនទេមានប៉ុន្តែគេមិនឲ្យធ្វើបាបទេហ៎ញោមហ៎ហ្នឹងហើយអូធ្វើបាបហ្នឹងគេចាប់រឿងឡើងហ៎ហ្នឹងហើយញោមញោមប្រុសអីអាថ្មមកគួរណាបើយករឿងហ្នឹងមកនិយាយប៉ុន្តែវារឿងជាក់ស្ដែងពេកញាតិញោមដូចអានឹងរឿងស្រុកយើងឯណាថ្មលើកទៅចោះញោមប្រុសម្នាក់គាត់រស់ស៊ីនេសាទប៉ុន្តែនេសាទគាត់នោះវារៀងមិនស្រួលគាត់ដើម្បីបានត្រីច្រើនគាត់ធ្វើម៉េចញាតិញោមដឹងហ៎អាឆក់នោះមួយអាបោកក្បែកបុកទុំទៅវាងាប់ច្រើនត្រីញោមមកវាខ្ទោហើយដល់ពេលបោះអាក្របហ្នឹងវាមិនមកក្របហ្នឹងវាអត់ផ្ទុះហើយដល់ហើយគាត់មិនទៅគាត់ស្ដាយ
អូញាតញោមឯងវាជាក់ស្ដែងអញ្ចឹងទៅទៅមិនចេះញាតញោមទៅរើសមកទោះខ្លួនឯងហ្នឹងអូយមិនគួរណាបើនិយាយទេប៉ុន្តែអាហ្នឹងបាបកម្មរឿងអីញាតញោមរឿងអីរឿងសម្លាប់ហ្នឹងដល់ពេលវាបានមកបាច់ជាតិក្រោយអីញោមណាហ្នឹងហើយវាភ្លាមមកអញ្ចឹងអាហ្នឹងញាតញោមមកស្រុកនេះចាត់ទុកថាបន់ណាមែនទេញោមណាដូចមិនទៅប៉ះពាល់អីទេញាតញោមណាអត់ទេវាផត់ឆ្លាស់អស់ទៅអញ្ចឹងមានពេលសំរក្សាសិលញោមណាហ្នឹងហើយអញ្ចឹងបានមិញឥឡូវមកសរុបមកវិញសិនសួរមកវគ្គសិនញាតញោមសាកបញ្ញាអ្នកអូស្ត្រាលីម្ដងមើលអាឡេហេតដែលនាំមកឈឺមានប៉ុន្មានមិញញោមអេ3ណាស់ខ្ញុំចម្លើយតបោខោមានប៉ុន្មានមិញញោម4ទី1អីគេទី1អាហារ1ហ្នឹងហើយអាហារសមុទ្រឋានរោគទី2អាកាសធាតុភាសាត្រូវភាសាធរថាម៉េចណោអូតុសមុទ្រឋានរោគអូតុហ៎អូតុហ្នឹងអាកាសធាតុដល់ទី3អីគេញាតញោមទី3ចិត្តសមុទ្រឋានរោគអាចារ្យចាំបល័យទេអាចារ្យចិត្តសមុទ្រឋានរោគរោគកើតពីអីគេហ្នឹងញាតញោមហ្នឹងហើយមូម៉ៅស្មុកខ្មាញ់បាក់ភ័យព្រួយពេកហ្នឹងទៅហើយឆាប់ហើយឆាប់ចាស់ឆាប់ជ្រួញឆាប់ទៅហើយធ្វើយូរហើយដល់ទី4អីគេញោមទី4កម្មញាតញោមចង់បានអាយុវែងទេមិនអីគុំសម្រាប់មានអ្នកជំងឺឈឺស្កាត់អីណាណីទៅពេទ្យទៅម៉ោអត់មានលុយអត់មានកាក់អីស្រុកយើងនេះដូចមិនសូវអីហ្មងទេញាតញោមណាហើយបើមិនចឹងឯងជួយដឹកជួយអីគេទៅហ្នឹងមានសុខភាពល្អហើយមានអាយុវែងណាញោមណាហ្នឹងហើយអនុមោទនាអាត្មាហ្នឹងនៅឯវត្តហ្នឹងក៏ចឹងដែរញាតញោមហីកូនសិស្សមករៀនធម៌បួហើយលោកមកនៅវត្តហ្នឹងជួយការគ្នាមកពីស្រែពីចំការអីចឹងទៅចេះជួយញាតញោមណាដឹកទៅពេទ្យទៅអស់លុយជួយការដាក់លម្អទៅគុយនុយនេនញាតញោមនេនឹងកើតលម្អស្រុកយើងស្រុកនេះមិនកើតលម្អទេគ្រូហ៎មានទេញោមហ៎សាស្បាទេលោកកើតមកវត្តហ្មងនោះអើបើមិនដឹងម៉េចទេសួរលោកគ្រូហ្នឹងម៉េចបានកើតលមាស់អញ្ចឹងកូននេះទៅមកឲ្យលោកគ្រូមានតរដីកាវិញមកញោមណាមូខាំតែមិនមូខាំទេអឺអាចរស់នៅរួមគ្នាហើយមិនសូវអនាម័យផងនេះតិចតួចទេញាតញោមហ្នឹងហើយហើយក៏សែងទៅហើយជួនកាលស្លាប់ព្រីស្អីកទេលខ្នើយអីចឹងណាញោមណាហ្នឹងហើយហើយដល់ចង់ទៅចាប់លោកស្ងោម្ដងទៅហើយចាប់មិនចាប់លោកស្ងោហើយចាប់អាលែងកទេលខ្នើយហ្នឹងស្ងោឲ្យវាងាប់មេរោគអីចឹងណាញោមណាហ្នឹងហើយអាត្មាបានបន់នឹងចឹងផងទេហើយនៅវត្តហ្នឹងគេឲ្យកាន់ផ្នែកខាងសង្ឃពាធទាំងមានបច្ច័យអីទុកដាក់ទៅសម្រាប់ដឹកប្រសងទៅពេទ្យទៅអីចឹងណាញាតញោមណាបាទអញ្ចឹងជាការងារមួយជួយសម្រួលដល់ប្រសងផងហើយក៏ជាបុណ្យកុសលផងណាញាតញោមបាទអញ្ចឹងក្នុងឱកាសពេលនេះខ្ញុំក៏ថាពេលគាត់នៅលើកទីទៀតដែរហើយទុកពេលឲ្យញាតញោមបានសាកសួរខ្លះថាជំងឺផ្លូវកាយយើងអាចជៀសបានណាញាតញោមជៀសបានណាជៀសបានណាមែនញាតញោមសូម្បីតែព្រះសម្មាសម្ពុទ្ធក៏ព្រះអង្គអពាតដែរណាញាតញោមមិនអពាតអីតិចទេព្រះអង្គគង់យូរចឹងអត់បានទេឈឺខ្នងដឹងឈឺដោយសារអីហ៎ញាតញោមកម្មព្រះអង្គពីមុនធ្លាប់ធ្វើអ្នកវាយបុកព្រះអង្គកើតអ្នកវាយបុកហើយឃើញគេមកកតេកតើហ្មងអាណាខ្លាំងស្រុកហ្នឹងអាណាខ្លាំងណូមកព្រះអង្គលោកខ្លាំងប៉ុន្តែលោកលាក់ដល់11ហ្នឹងវាមកវាអួតក្អេងក្អាងពេកតាស់មកវាយមួយអញម្ដងមែនណាព្រះអង្គរៀងទឿប៉ុន្តែខ្លាំងវាយទុងទៀងបោះគេឡើងលើដូចកលាការអញ្ចឹងដាក់មកជគួងម៉ាំងបាក់ចកេះទៅញាតញោមព្រះពោធិសត្វណាកាលពីជាតិមុនណាញាតញោមហើយដល់បាបកម្មនឹងអង្គុយឈឺតែខ្នងដល់ឈឺខ្នងទៅចេះហៅព្រះសារីបុត្រឲ្យមកសំដែងធម៌ជំនួសអញ្ចឹងទៅតែឡើយចង់ត្រឡប់មកវិញថាជំងឺផ្លូវកាយវាតាមកម្មរបស់យើងណាញោមណាមែនទេ
នឹងហើយប៉ុន្តែជំងឺផ្លូវចិត្តវិញអ្នកណាជាអ្នកកំណត់យើងញាតិញោមពីណាគេខ្លួនយើងហើយវាកើតមកពីណាហ្នឹងញាតិញោមកើតពីជុំវិញខ្លួនអូស្អើគេឲ្យទាំងអស់ជំងឺផ្លូវចិត្តកើតមកពីណាហ្នឹងញាតិញោមខ្លួនយើងវាល្មិចបានកើតជំងឺហ្នឹងគិតច្រើនអីទៀតញោមស្មុកស្មាញអីទៀតញោមអត់ចេះឃ្លីអត់ចេះបោះចោលរឿងដែលហួសហើយណាញោមណាដល់ថ្ងៃយកសំដីគេមកសំដីគេឌឺដងអីអញ្ចឹងណាញាតញោមណាដល់ថ្ងៃហើយដល់ពេលយើងយកពាក្យគេឌឺដងមកគិតទៅវាល្មិចទេយើងហ្នឹងញោមខឹងអាត្មាចេះតែឧបមាថាបើឧទាហរណ៍ការគេឌឺដងយើងគេចាក់យើងមកក្បិតទេគេថាឲ្យយើងគេឌឺដងយើងអីគេចាក់យើងមកក្បិតទេប៉ុន្តែយើងមកដេកគិតថាមិនសមសោះមិនត្រូវសោះវាមិនត្រូវនិយាយជាមួយអញសោះអញម៉ែវាអញតាវាអញដូនវាអញមីងវាដល់ហើយយើងដកក្បិតដកចាក់ដកចាក់ដកចាក់មិនចឹងណាញាតិញោមណាណាងាយហើយពេលពីណាចាក់យើងច្រើនជាងគេអាហ្នឹងញោមចាក់ខ្លួនឯងចឹងបានអាត្មាជិះប្រាប់ថាញាតិញោមកុំឲ្យគេកាន់តេឡេបញ្ជាសក់ទុកក្នុងចិត្តយើងណាញាតិញោមណាហ្នឹងហើយតែយើងឲ្យគេកាន់តេឡេហ្នឹងតលគេនិយាយទៅសារបានយើងអីញាតិញោមបានយើងអីបានយើងសុបាយតលគេបច្ចើចបច្ចើចយើងបានសុបាយដល់ពេលគេនិយាយឌឺដងថាអីទៅមិនចឹងញោមខឹងអន់ចិត្តគេធ្វើអីមិនត្រូវចិត្តបន្តិចហ្នឹងអន់ចិត្តដែរចឹងបានតលញាតិញោមរៀនពង្រឹងស្មារតីខាងក្នុងនឹងឲ្យបានរឹងមាំណាញោមណាហ្នឹងហើយបើយើងមិនបានអប់រំចិត្តយើងឲ្យបានល្អទេពីណាអ្នកកើតទុកញាតិញោមពីណាគេយើងហ្នឹងហើយយើងត្រូវខ្យល់ពិភពលោកនេះបក់បោកហ្នឹងហើយពេលបានសុកហ្នឹងក៏សុបាយកកកកាយពេលមានរឿងមិនល្អហ្នឹងក៏មិនអីញាតិញោមមានទុកទៅហើយសន្សំអាទុកនឹងមួម៉ៅអញ្ចឹងទៅហើយមកស្មាញពិបាកចិត្តដល់ពិបាកចិត្តយូរយូរទៅវានាំឲ្យអីញាតិញោមវានាំឲ្យអីនាំឲ្យគេងអត់គេងអត់លក់ហើយកើតជាជំងឺអី stress ដល់ stress ទៅវាមិនទៀត stroke អើត្រូវហើយត្រូវហើយថ្ងៃវាបងប្អូនចំនួន1ហើយហើយរឿងក្នុងជីវិតនោះវានាំឲ្យមានការទុកច្រើនញោមណាកូនមែនទេញោមណាការទុកឯងការទុកមួយកូនអត់ញាតញោមអូយញាតញោមខ្លះប្រឹងប្រឹងប្រឹងដើម្បីកូនដល់ប្រឹងពេកទៅភ្លេចមើលកូនមកវិញមកធ្វើការញោមដល់ពេលកូនគេមិនទេញាតញោមកូនកូនគេម៉ែអើអត់នៅចិនដល់ចឹងគេអន់ចិត្តគេអន់ចិត្តថ្មមានរឿងជាក់ស្ដែងមួយអឺញោមនោះគាត់ប្រឹងញាតញោមបើកក្រុមហ៊ុន6 7 2អ្នកប្តីប្រពន្ធមានកូនតែមួយដល់ពេលបើកក្រុមហ៊ុនច្រើនពេកវាល្មិចទេញាតញោមវាល្មិចទៅវល់វល់វ៉ារពេលដែលជួបកូនហ្នឹងរពេលមិនបានមកញាតញោមមើលហើយដល់កូនខ្វះអីគេញាតញោមកូនខ្វះអីភាពកក់ក្ដៅហើយម៉ែឪនឹងរមកដើម្បីអីដើម្បីកូននឹងដល់ហើយភ្លេចមើលកូនល្វល់វល់វ៉ាដល់តែចុងក្រោយញាតិញោមគួរឲ្យអណោយអធមមែនតើអាត្មាទៅបន់សពនឹងគួរឲ្យអណោយអធមអឺពេលម្ដាយស្លាប់កូនហៅកូនមកចូលរួមបន់សពម៉ែកូនវាថាំងបើម៉ែស្លាប់ឯងខ្ញុំទៅធ្វើអីអឺនំនេះធ្វើបន់ទៅវាមិនទេញាតិញោមដល់អញ្ចឹងវាមិនដែរវាអស់លីងហ្មងវាមិនដឹងថាត្រូវនិយាយថាម៉េចចេះញាតិញោមណាអញ្ចឹងបានខ្ញុំកណាអាភិបនឹកថានៅស្រុកនេះល្វល់ណាស់មែនទេញាតិញោមណាល្វល់ប្តីធ្វើការថ្ងៃប្រពន្ធធ្វើការងារយប់មកវិញកូនដេកបាត់មែនទេញោមណាហើយដល់អញ្ចឹងយូរយូរទៅមិនចេះញាតិញោមឃ្លាតឆ្ងាយlonely អញ្ចឹងទៅហើយអានឹងដែលធ្វើឲ្យយុវជនហ្នឹងភាកច្រើន
បន្ទោសពីណាញាតិញោមបន្ទោសពីណាទោសឪពុកម្ដាយនឹងមែនតែប៉ុន្តែយើងក្នុងនាមជាមនុស្សឪពុកម្ដាយចង់ផឹងនឹងដើម្បីអីញាតិញោមផឹងដើម្បីអីដើម្បីកូនប៉ុន្តែកូនគេយល់អញ្ចឹងអត់អត់ទេអត់ទេចឹងបានខ្ញុំកណ្ដាលធម៌ភាពចេតនឹកឃើញចឹងញាតិញោមពីម្សិលមិញលើកម្ដងហើយប៉ុន្តែថ្ងៃហ្នឹងចង់លើកម្ដងទៅទៀតទៅជាតិចាស់ដើម្បីបានញាតិញោមទាំងអស់គ្នាបានដឹងនៅសាកលវិទ្យាល័យ Harvard គេធ្វើការស្រាវជ្រាវមួយថាតើស្អីគេដែលជាមូលហេតុនាំឲ្យមានសេចក្តីសុខក្នុងជីវិតហ្នឹងគេធ្វើការស្រាវជ្រាវរយៈពេល70ឆ្នាំគេតាមដានមនុស្សតាំងពីកូនងារហូតដល់អាយុ70អញ្ចឹងណាញាតិញោមគេចង់ដឹងថាស្អីគេដែលនាំឲ្យមនុស្សហ្នឹងរស់នៅបានដោយសេចក្តីសុខដល់ចុងក្រោយគេរកឃើញអីគេញាតិញោមគុណភាពនៃទំនាក់ទំនងបើក្នុងគ្រួសារហ្នឹងទំនាក់ទំនងមិនល្អបើស្មុកបើស្មាញបើស្ដីបដៅអ៊ុយមិនស្ដីបដៅដូចថា stress ហ៎ stress បើតាមក្បួនបើម៉ែឪ stress ឆ្លងទៅកូន 70% ញាតិញោមបើម៉ែឪវាយជេរបន្តិចផ្ដាសារហងថ្ងៃកូននឹងឆ្លងអានឹងទៅតាមហើយអញ្ចឹងញាតិញោមតបប្រយ័ត្នប្រយែងណាស់ណាញាតិញោមណាហ្នឹងហើយអញ្ចឹងទំនាក់ទំនងហ្នឹងល្អណាស់ញាតិញោមណាចេះថ្មសប្បាយចិត្តទាញត្រឡប់មកវិញនៃព្រះអង្គគ្រូលោកមានបតីយាយចិត្តទុកដាក់ឲ្យមានកម្មវិធីអញ្ចឹងមនុស្សបានមកមិនអីញាតិញោមញាតិញោមបានមិនអីបានមកជួបជុំគ្នាដល់មកជួបជុំគ្នាមិនអីរាញ់រាប់អានគ្នាហើយម្លែកទុកឲ្យគ្នាតិញតិញម្នាក់ទៅមិនអញ្ចឹងឯងញាតិញោមណាមានរឿងមានរាវអីបោះចោលមកពេលហើយមិនអញ្ចឹងញោមបាទនឹងឯងមកវត្តសិនបានយ៉ាងហោចណាស់ឃើញពភៈព្រះអង្គគ្រូអញ្ញើមអញ្ញែមអីចឹងទៅក៏បាត់ទុកផ្លែតហើយទៅវិញចាំទុកទៀតណាហើយបោះចោលហើយម្យ៉ាងទៀតទៅក៏យើងត្រូវរៀនត្រៀមកាយត្រៀមចិត្តថាជីវិតហ្នឹងវាមិនចេះតែបានអីដូចចិត្តយើងចង់រហូតទេមែនទេញោមណាហ្នឹងឯងសួរកូនធ្វើត្រូវចិត្តយើងរហូតទេញោមអត់ទេហើយមកស្រុកនេះផងញោមណាគេចាំតែ8 10ហត់តែរត់ប៉ិនកូននៅស្រុកនេះគេចេញទេ18ញាតញោមខ្លះចេញក៏ខ្លះនៅអញ្ចឹងហ្នឹងញោមណាហ្នឹងហើយនៅច្រើនណាញោមហ៎អូជួលមកពីជួលផ្ទះថ្លៃទេបាទទៅហ្នឹងអើញោមវិញញោមទៅអញ្ចឹងហើយញោមសេដាថាអត់មានពីណាបោកខៅអើយអឺងាយបើតែមិនអញ្ចឹងទាំងអស់ទេណាញាតញោមណាបើកូនចៅខ្លះជួនកាលកូនចៅខ្លះអ្នកខ្លះអន់ចិត្តមួយម៉ែឪនឹងរត់ទៅដល់ពេលអាំងចេញហ្នឹងមែនទេញោមណាហ្នឹងហើយបើតែអាត្មាចន្ទទាញត្រឡប់មកវិញថាយើងក្នុងនាមជាពុកម្ដាយទាំងអស់គ្នាហ្នឹងគឺថារក្សាកាយរក្សាចិត្តរបស់ខ្លួនយើងផងរក្សាកាយរក្សាចិត្តរបស់មនុស្សជុំវិញខ្លួនយើងផងដើម្បីបានភាពត្រជាក់ត្រជុំសម្រាប់ជីវិតខ្លួនយើងហ្នឹងបើយើងខ្វះបើខ្វះផ្ទះវាពិបាកអីញោមខ្វះផ្ទះបាក់អីបាក់អីហ្នឹងបាក់កាយផ្ទះហ្នឹងអាហ្នឹងជាជំរករបស់កាយស្អីគេជាជំរករបស់ចិត្តញោមស្អីគេសេចក្តីស្រឡាញ់នេះញោមមិនថាធរឬចារថរប្រកាអប់រំចិត្តអូហ្នឹងហើយស្អីទៀតជាជំរករបស់ចិត្តញាតញោមអីគេញាតញោមធាប់លើព្រំវិហារធរហើយញោមណាហ្នឹងហើយព្រំបិសាទបាយយន់មានមុខម៉ានញោមមានមុខម៉ានមុខ4តំណាងអីគេតំណាងឲ្យព្រំវិហារព្រំវិហារធរអាត្មានិយាយរឿងទូចមួយនិយាយរឿងសាយទូចមួយចុះលោកគ្រូវិបស្សនាមួយលោកគ្រូណាហើយញាតិញោមអញ្ចឹងមកញាតិញោមថ្ងៃហ្នឹងហើយយើងធ្វើសមាធិមួយនិយាយពីព្រំវិហារហ្នឹងហើយញោមនោះគាត់ស្ដាប់ទៅស្មានតែឲ្យនឹកដល់ពាក្យព្រំវិហារនៅលើដល់ពេលគិតទៅពីគាត់គិតព្រំវិហារព្រំនៅលើវិហារអាសមាធិចប់គ្រូសួរថាញោមមានបានឃើញច្បាស់ហ៎ច្បាស់ហ្មងបងព្រំនៅលើវិហារពេលតាមពិតពាកពេញស្អីគេព្រំវិហារព្រំវិហារធម៌មានអីខ្លះញោមមានអីខ្លះមេត្តា
ករណាមុទិតាឧបេក្ខាមេត្តាប្រែមកវិញថាម៉េចញោមមេត្តាស្រឡាញ់ចិត្តនឹងវាអត់មានអោភ្លើងមួម៉ៅចាំអញជួបវាអញដាក់វាមកប្រៅហ្មងណាអត់ទេណាញាតិញោមគឺម៉េចទេញាតិញោមក្នុងចិត្តហ្នឹងតិចសបាយព្រលឹមឡើងញញឹមរស់រាយពីខាងក្នុងមកអូយសូមឲ្យញោមសូមឲ្យមីងសូមឲ្យពូបានសុខណាសូមឲ្យប្តីបានសុខណាក៏បានបន់ណាញញឹមហ៎អាហ្នឹងឲ្យកូនទាំងអស់គ្នាបានសុខអាហ្នឹងក៏បានបន់ណាណាបន់នឹងអត់ធ្វើរោងទេបានបន់តិចចិត្តចឹងទៅនិយាយជាមួយអ្នកណាក៏អត់មានខ្មួលខ្មាញ់ខាំងគុំគួនអីដែរណាញោមណាតលាប់ឆែកមើលបេះដូងសិនណាមុននឹងនិយាយចេញមកហ្នឹងញោមហ្នឹងហើយហើយកុំឲ្យនិយាយឲ្យមិនសមសោះដាក់មកប្រៅបាត់ហើយហ្នឹងហើយនឹងគេហៅមេត្តាវចីកម្មឬក៏មេត្តាកាយកម្មអឺស្អីគេទី2ញាតិញោមអឺកាណាកាណាប្រែមកវិញថាម៉េចញោមកាណាសន្តោបណៃខុសពីមេត្តាមិនអីទេដូចស្ដៀងគ្នាញោមហ្នឹងចឹងមុខនឹងសល់តែ3ទេចឹងអីគេយកអធិស្រ័យអាចត្រូវដែរមួយទៀតមានន័យថាទី1មេត្តាយើងស្រឡាញ់គេចង់ឲ្យគេបានសុខទី2ករណាពេលដែលគេមានទុក្ខយើងមិនចេះញោមយើងមិនចេះយោអូយមិនបានពេលយើងបានទុក្ខយើងពេលគេបានទុក្ខយើងសប្បាយមិនអាចារ្យស្ដាប់ច្រឡំណាស់ដែលញោមញោមសិដាដូចថាឃើញក្មេងក្មេងពិបាកអីចឹងនាំគ្នារីអីចឹងណាញាតិញោមឬក៏ញាតិញោមទៅស្រុកខ្មែរឃើញអ្នកណាញាតិញោមនៅទៅពីក្រៅប្រទេសហ្នឹងលុយមិនសល់ទេណាអាត្មាដឹងដាក់10000ទៅដល់អត់ដល់នោះចាយអស់15000ជ័យគេនោះថែមទៀតទៅមិនបានអញ្ចឹងញាតិញោមអណាត់បបាក់ចាស់ជរាអីអីចឹងទៅចឹងបានថ្មទៅស្រុកនឹងទៅពីក្រៅអីនឹងទៅទៅបានបច្ច័យអីខ្លះចឹងទៅមួនលោកឆាន់ហើយអឺហើយអញ្ជើញចាស់ចាស់ដែលដូចថាគាត់អត់មានកូនចៅអីចឹងណាញោមណាធ្វើបន់មួយប្រសងផងចាស់ចាស់នឹងមកផងកទៅអីមីអីអីចឹងទៅណាអានឹងឲ្យបានបន់ទាំងសងខាងទាំងប្រសងផងទាំងអ្នកដែលចាស់ជរានឹងផងអានឹងទាំងទី2ស្អីគេមិញទី2ញោមទី2ករណាប្រែមកវិញថាម៉េចករណាជួយសងសង្គ្រោះហ្នឹងហើយមេត្តាស្រឡាញ់ចង់ឲ្យគេបានសុខទីពីរបើកណ្ណាបើគេមានទុក្ខយើងជួយសង្គ្រោះមុទិតាអីគេញាតិញោមមុទិតាអូដដែលមកទៀតណាសណ្ដោសមកទៀតណាស្អីគេមុទិតាញោមមុទិតាបើអីគេខាងក្រោយថាម៉េចមុសាអាដូចឆ្ងាយណាស់នោះមុទិតាមែនមុសាឯងមុទិតាប្រែមកវិញថាម៉េចញោមមុទិតាមិនច្នែនត្រេកអរពេលគេបានសុខអូពេលគេបានជោគជ័យអូយអបអរសាទរអ៊ំឯងប៉កែអ៊ំឯងឆ្លាតអូកូនអ៊ំឯងហ៊ានឆ្លាតណាស់ណោបានលេខ1អីចឹងទៅមិនអីគេញាតិញោមមិនច្នែនទេនៅកន្លែងមួយមានទេញាតិញោមនៅតាមកន្លែងធ្វើការអីមានទេសបោហ៎ញោមបោហ្មងហ្នឹងហើយកុំថាតានៅកន្លែងធ្វើការនៅវត្តក៏ចេះច្នៃមានទេនៅអីអាត្មាទេកុំថាពីណាអាត្មាខ្លួនឯងហ្នឹងណាញោមណាកាលពីបួសថ្មីថ្មីខ្ញុំកន្លែងអាត្មាពិនិត្យពកមាញ់ម្ដងដែរកាលពីបួសថ្មីថ្មីមិនទាន់បានអប់រំចិត្តអីត្រឹមត្រូវឃើញគេលោកក្បែរហ្នឹងញូមកទៅស្គាល់ទៅអង្គហ្នឹងបវារណាក៏អង្គហ្នឹងទៅបុណ្យក៏អង្គហ្នឹងបច្ច័យ4ក៏អង្គហ្នឹងខ្មោចក៏អង្គហ្នឹងដែរយើងនៅគៀននេះក្រៀមយ៉ាងដែរអញ្ចឹងវាកើតជំងឺអីញាតញោមកើតជំងឺច្នែនអញ្ចឹងធ្វើម៉េចដើម្បីឈ្នះអាហ្នឹងហើយប្រឹងធ្វើម៉េចទេញោមប្រឹងរៀនឡើងហាត់ពួតចិត្តធ្វើម៉េចទៀតខំប្រឹងខ្លួនឯងដើម្បីឲ្យបានល្អដូចគេហើយពេលគេបានល្អហ្នឹងយើងធ្វើម៉េចអូសរសើរសប្បាយលើកទឹកចិត្តទៅអាក្នុងចិត្តហ្នឹងវារៀងខ្មួលមិនទាន់បាត់ក៏ដែរណាញោមណាហ្នឹងហើយប៉ណ្ណប្រឹងយកឈ្នះយូរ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 ទៅធ្លាប់ហ្នឹងញោមណា
អូបនគេអូគេប្រឹងទៅណាអូគេឆ្លាតគេបានអញ្ចឹងទៅក្បែរក្បែរអបអោសាទរអាត្មានៅឯវត្តហ្នឹងមកជួគាត់ហ្នឹងអង្គណាមានអីក៏ដាក់មុខគាត់អង្គណាចង់បានអីមកយកទៅអញ្ចឹងណាញោមណាអាហ្នឹងហើយដាក់ទៅអីវ៉ាន់ភេសជ្ជៈអីអីអញ្ចឹងទៅជិះវាងតែបច្ច័យ4នេះអត់ដែរទេហ្នឹងហើយអញ្ចឹងមុទិតាប្រែមកវិញថាម៉េចញញោមនឹងហើយត្រេកអប្រែមកវិញថាត្រេកអនឹងការជោគជ័យរបស់គេណាញាតិញោមណាបើច្នែនបានអីមកវិញអត់ញាតិញោមច្នែនជឺចិត្តអូចាប់ដើមមកអញស្គាល់ឯងមិននឹងវាមិនខ្មាស់អីទេអីអូអីចឹងទៅឧទាហរណ៍អញ្ចឹងណាចាប់ដើមអីញោមចាប់ដើមអីចាប់ដើមជន់ប្រលិចគេមិនចឹងញោមណាហ្នឹងហើយមេរោគអីអានឹងមេរោគអីច្នែនហើយវាដុតទៅណាញាតិញោមដុតទៅណាបាត់យើងតើអ៊ូបាបហ្នឹងញោមហ្មងចាំជាតិក្រួយទេតើឥឡូវហ្នឹងវាល្មិចឥឡូវហ្នឹងវាក្តៅក្រហាយឥឡូវហ្នឹងញោមណាអាហ្នឹងហើយអនុមោទនីអាហ្នឹងហើយភាសាធម៌លោកហៅថាអ៊ីសាហ្នឹងប្រែមកវិញថាម៉េចញោមច្រណែនហើយឆ្នាំព្យាបាលអ៊ីសាស្អីគេព្រះធម៌ទៀតណាណាំមកក្រមត្រូវគ្រប់មុខហ៎មើលតាមអាចសាយពួតអីអាយយោអីយោអីព្យាបាលអ៊ីសាហ្នឹងយោអីគេមិញមាញ់នេះមាញ់នេះទៅនិយាយចប់មាញ់នេះមុតិតាយាយញោមថាមើលមុតិតាប្រែមកវិញថាម៉េចដល់អាត្រេកអរនឹងពេលពេកបាត់ជោគជ័យឆ្នាំព្យាបាលអីគេអាហ្នឹងឆ្នាំព្យាបាលអីច្នៃអ៊ីសាចាំបានទេប៉ុណ្ណឹងឯហ្នឹងច្នៃភាសាបាលីថាម៉េចច្នៃអ៊ីសាដល់ត្រីអគេបានជោគជ័យគេហៅអីចាំបានទេប៉ុណ្ណឹងស្អែកមកជួបសួរមកទេដែរឥឡូវបាកូនណាស់ហើយញាតិញោមស្ដាប់ធម៌អាត្មាតែអញ្ចឹងវិញញាតិញោមអឺមួយទៀតចុងក្រោយព្រំវិហារធម៌ចុងក្រោយអីគេញោមឧបេខាប្រែមកវិញថាម៉េចឧបេខាស្មើកដាលបើក្នុងន័យជាម្ដាយឪពុកត្រូវម៉េចទៅស្រឡាញ់កូនឲ្យស្មើគ្នាបើក្នុងន័យទូទៅយើងម៉េចទៅសមធម៌យើងអត់រើសអត់រើសអើងទេយើងស្រឡាញ់ទាំងអស់គ្នាអញ្ចឹងទៅក្នុងន័យអីជ្រៅជាងនឹងទៀតអីគេញាតិញោមក្នុងន័យជ្រៅជាងនឹងទៀតទៅថាជីវិតយើងវាមានអីញាតិញោមវាមានអីវាមានឡើងមានចុះវាមានសុខវាមានទុក្ខវាមានចំណេញមានខាតវាមានគេសរសើរមានគេនិន្ទាវាមានពេលបានវាមានពេលបាត់ណាហ្នឹងហើយហើយសួរយើងជៀសបានអត់ជីវិតហ្នឹងញាតិញោមអត់ទេអឺអ្នកណាជៀសបានព្រះសឹងនៅតែជៀសមិនបានញាតិញោមណាពេលមួយនោះអត់បាអត់ចង្ហាន់ឆាន់ពុទ្ធណានាមជាពុទ្ធហើយហ្នឹងទៅឆាន់បាយសេះតែញោមមើលហើយពិខុរាប់រយអង្គនៅជាមួយព្រះអង្គព្រះមោគ្គលានថាព្រះអង្គទូមគុំសុំបកផែនដីមកមានអាតែសតួបមួយឆ្ងាញ់ព្រះអង្គមិនបាច់បិណ្ឌបាតទេឆាន់អាសតួបផែនដីនឹងហ្មងជាមួយភិក្ខុសង្ឃអើយកុំចឹងអីអណោះមុខលៀនទៅរកចង្ហាន់ឆាន់វិញទៅរកបានបាយសេះញាតិញោមមើលអាហ្នឹងពពុតបងណាញោមណាហើយសួរតែយើងជៀសផុតអត់អាបានអាបងហ្នឹងញាតិញោមហ្នឹងហើយអញ្ចឹងឧបេខាមួយថាយើងត្រូវតែមានសមត្ថភាពអីគេញាតិញោមសមត្ថភាពអីគេទទួលទាំងសងខាងដូចយើងរែកអំរែកអញ្ចឹងវាត្រូវមិនញាតិញោមទៅ balance ស្មើគ្នាសុខក៏អឺចឹងហើយធ្វើជីវិតហ្នឹងវាបានសុខចឹងខ្លះហើយប៉ុន្តែដល់ពេលទុកមកមិនចឹងញាតិញោមណាងាយធ្វើម៉េចទេជីវិតហ្នឹងវាអញ្ចឹងណាបើមិនយកពីណាយកញោមមានណាយកហើយអឺចឹងហ្នឹងដោះស្រាយតទៅមុខទៀតណាកុំស្ពាយកុំស្មុកកុំស្មាញពេកណាញោមណាតែស្មុកស្មាញមួមមកល្មិចបានជីវិតអញកើតទុកម៉េ
ហើយណាមកតាំងទ្រូងជំនួសខ្ញុំតែតាំងតែខ្លួនយើងហ្នឹងមិនអញ្ចឹងហ្នឹងហើយអញ្ចឹងធ្វើម៉េចហ៎ជួបហើយម៉េចហ៎ជួបដាក់លើកូនដាក់អើយោមិនយោតែចង់មិនស្ដាប់ធោះយូហើយអត់ទុកមកជះលើកូនជះលើប្ដីមានន័យទេអឺដោះស្រ័យទៅប្រឹងទៅណាញោមណាហើយបើដោះបានប៉ុណ្ណាយកប៉ុណ្ណឹងទៅយើងធ្វើម៉េចយើងទៅចង់ឲ្យស្អីស្អីនេះដូចចិត្តយើងបានណែអត់ទេព្រះពុទ្ធព្រះអង្គនៅក្នុងប្រសូតមួយព្រះអង្គសម្ដែងបើមនុស្សម្នាក់ចង់ឈូសផែនដីនេះឲ្យស្មើដូចស្គរញាតិញោមឬក៏ដូចកទេលសួរថាមនុស្សនឹងឈួតតែជាញាតិញោមមើលតើចង់នៅហើយទៅឈួតចង់ឈូសផែនដីនេះឲ្យរលោងស្មើឆេញដូចកទេក្រហមទៅរួចទេញាតិញោមអត់ទេព្រះអង្គតាមមនុស្សនឹងឈួតដែរឬក៏ចង់យកពណ៌កលោមកគូសមេឃវាចេញអត់ជួចចេញញាតិញោមអត់ទេអញ្ចឹងយើងមិនអាចឲ្យស្អីត្រូវតាមចិត្តយើងរហូតបានទេហើយបើអ្នកណាចង់អញ្ចឹងណាម៉េចវិញញោមទុកអូអាថ្មមិនទាន់ថាមកញោមនេះមកគេហៅកូនសើបកាវាមិនដល់ត្រាក់ឈួតទេគ្រាន់តែវាមិនអាចញាតិញោមវាកើតទុកហើយគេមិនចេះតែធ្វើត្រូវចិត្តយើងរហូតណាញោមណាកូនកើតពីពោះកូនកើតពីពោះយើងហាមមិនបានខ្លះមិនបានខ្លះនេះញោមត្រូវតែទទួលស្គាល់អញ្ចឹងណាញោមណាហ្នឹងហើយបើមិនទទួលស្គាល់វាល្មិចហីញាតិញោមវាពិបាកណាអញ្ចឹងបានឧបេក្ខាមួយចុងក្រោយដែលយើងត្រូវមានទាំងអស់នេះថាអើអញប្រឹងបដៅឯងអញប្រឹងអស់ហើយអស់អាលីងហ្មងនេះក្នុងនាមជាម៉ែក្នុងនាមជាឪអញណែនាំអស់អាលីងហ្មងហើយបើឯងធ្វើតាមជារឿងអីគេញាតិញោមជារឿងអីជារឿងរបស់ឯងល្អហើយបើឯងមិនធ្វើតាមទេនឹងរឿងរបស់ឯងដែរតោះតលមានល្បិចដោះទុកពីខ្លួនអញ្ចឹងណាញោមណាបើមិនអញ្ចឹងទេពីណាអ្នកស្ពាយទុកញាតិញោមយើងនឹងហើយធ្ងន់ណាបើយើងគឺថាត្រូវតែតាមអញអូអានឹងធ្ងន់ណាស់ញាតិញោមធ្ងន់ណាស់មានណាគេតាមយើងរហូតទេណាញោមណាហ្នឹងហើយរៀនព្រមអនុញ្ញាតឲ្យគេខុសពីយើងណាញោមណារៀនអនុញ្ញាតឲ្យដើមដូងខុសពីដើមស្លាមិនអញ្ចឹងញាតិញោមណាញាតិញោមទៅមើលផ្កាក្នុងសួនមើលវាដែរពៀនផ្កាណាដូចគ្នាទាំងអស់ពណ៌តែមួយទេមានទេវាពណ៌ហ្មងញាតិញោមខុសគ្នាចម្រុះបាត់ពណ៌ហ្នឹងសួនហ្នឹងវាស្អាតមិនអញ្ចឹងញោមណាយ៉ាងណាពិភពលោកនេះវាអញ្ចឹងមនុស្ស7កោតឯងប្រហែលយើងខ្មែរយើងហៅ7អី7អី7កោត7ប៊ីលៀនណាហ្នឹងឯង7កលាស់ហើយកោតឯងដូចចង់គប់បាក់កោតមិនអញ្ចឹងខ្ញុំគាត់ថាដែរខុសគ្នាញាតិញោមខុសគ្នាហ៎មិនបាច់ចាំបាច់មកពិភពលោកទេតាមមកគ្រួសារយើងខុសគ្នាអត់ញាតិញោមខុសគ្នាហើយចឹងអឺអញប្រឹងជួយណែនាំជួយតម្រែតម្រង់អញប្រឹងអស់លទ្ធភាពប៉ុណ្ណឹងហើយក្នុងនាមជាម៉ែជាឪអឺហើយបានតាមកន្លងទៅអឺសប្បាយចិត្តហើយបើថាមិនបានទេអញនឹងធ្វើម៉េចទេកម្មណាទូនឹងយកទៅណាញាតិញោមណាហ្នឹងហើយមិនមែនថាអឺអញឈប់គិតឯងអញមកទៅវត្តបានណាមិនចឹងគេនៅតែមើលចឹងណាអនុមោទនាខ្ញុំគិតថាចូលរួមដូចជាវែងដែរហើយចង់មុនអង្គគ្រូមានថាដឹកការតិចតួចអង្គគ្រូរត់តែគិចមើលនេះអូតែហើយញាតិញោមមានសំណួរអីអត់ចាក់ញោមណាជើងជើងមានសំណួរអីហ៎ញោមត្រូវការសួរអីជើងអត់អាត្មាទេច្រើនពេកសុំពេកឆាន់ម្ដងឆាន់តែជាបឋមញោមគណាកថាវិញគុំព្រះអង្គគ្រូនិងពុទ្ធពធរសង្ឃដោយសេចក្តីគោរពចេះថ្លាក្រៃលែងខ្ញុំគណាមានចង់សំណួរមួយថាតើមានសំណួរមួយបាទសំទោសបាទតើថាមនុស្សប្រភេទយ៉ាងណាដែលថាតើថាគេបដៅបានតើងាយមានប្រមាណប្រភេទគ្នាហើយនឹងស្បងសំដាយអំពីអត្តសមាធិអីនោះថាបទៀបខ្លួនអីមកការ you know ធ្វើមិនឲ្យថាយើងនឹងវាប្រភេទសូសិលអីទៅកុំឲ្យមានបែកជាសៅមងអីចឹងគុណណាទៀតមនុស្សបដៅងាយមនុស្សមិនអីញាតិញោមមានកូនណារៀងបដៅងាយអីញាតិញោម
ដូចថាស្រួលបដៅមានទេមានកូនមិនចេះស្រួលបដៅខ្ញុំមើលដោះឯងហ្មងបដៅតាំងពីទូចមិនបានទេនឹងល្អដែរហ្នឹងហើយដូចដាក់ខ្មែរមានពាក្យមួយដំដែកពុតពីទូចមកហ្នឹងហ្នឹងហើយអញ្ចឹងការបដែបដៅជានិច្ចកាលណាញាតិញោមណាអាហ្នឹងសំខាន់ហើយមួយទៀតមនុស្សហ្នឹងមិនសូវជាមានមានអ្នកខ្លាំងហ្នឹងញាតិញោមណាថាចេះស្ដាប់គេចេះបើកចិត្តឲ្យទលាយចេះទទួលមតិរបស់អ្នកដតីអញ្ចឹងទៅហើយមិនសូវជាមនុស្សខឹងណាខឹងមនុស្សខឹងប្របាក់ប្របាក់បដៅបាបដែលមនុស្សមានអ្នកនេះ1មនុស្សខឹងនេះ2ប្របាក់បដៅណាប៉ុន្តែប្របាក់បដៅមែនតើមនុស្សអត់តមាត់អាហ្នឹងប្របាក់បដៅហើយយាយញោមធ្លាប់មានកូនចៅណាទេសនាឯងអង្គុយស្ដាប់បាត់ជើងយ៉ាហើយខ្ជិលតែមិនអីមិនធ្វើអូអាហ្នឹងយ៉ាប់មែនតែនហ្មងបើថាទៅម៉ាំងទៅមកមកអាហ្នឹងមិនទេញោមអាហ្នឹងមិនគ្រាន់ណោះញោមថា easy ណោះអាត្មាមានប្អូនជដូនមួយអានោះម៉ែទេសនាគ្រែ2ក៏ដោយគឺថាអង្គុយបត់ជើងឲ្យញឹមបានតែចេញទៅវិញស្អែតែអញធ្វើអាហ្នឹងពិបាកវិញណាញោមណាអាហ្នឹងហើយអញ្ចឹងមនុស្សដែលមិនសូវមានមានអ្នកមនុស្សដែលមិនសូវជឿចិត្តខឹងច្រើនអាហ្នឹងជាមនុស្សដែលអាចបដៅបានងាយណាញាតិញោមណាហ្នឹងហើយញោមសួរថាម៉េចមួយទៀតមិញការរសាសិលស្បែកកុំឲ្យសើមកអូសិលកុំឲ្យសើមកមកនៅវត្តមួយថ្ងៃមកថ្ងៃសិលប៉ិនល្អណាស់នេះខ្ញុំក៏ថាភាពពេញចិត្តដែលថាលោកគ្រូរៀបចំកម្មវិធីអញ្ចឹងណាថ្ងៃហ្នឹងបើក្នុងធម៌លោកហៅថាចំណៃរបស់ឧបោសថដូចថាបើយើងវិច្ចតបាយទៅវត្តសុំសិលហើយត្រឡប់ទៅផ្ទះវិញវាបានដែរប៉ិនឧបោសថហ្នឹងមិនអីញោមស្គមស្គមប៉ិនដល់មកបានស្ដាប់ពធជួបមិត្តធម៌អញ្ចឹងចិត្តវាល្មិចទេញាតិញោមចិត្តវាសប្បាយអូរីករាយអូអញបានស្ដាប់ធម៌អូអញបានជួបប្រសងបានឃើញពុទ្ធត្រូវជេរកូនក៏ភ្លេចជេរមកពេលដែរណាញោមណាហើយបើទៅផ្ទះវិញទៅមានរឿងដែលនាំឲ្យទាស់ចិត្តច្រើនអញ្ចឹងឧបោសថហ្នឹងអត់បានពេលវេលាពេញលេងទេញោមណាអញ្ចឹងបានសម័យព្រះហ្នឹងញាតិញោមថាមិនយាយលេងទេសម័យព្រះគេសុំគេមកសុំសិលហើយគឺនៅមកយប់ទក់ភ្លឺហ្មងគេនៅធ្វើអីដឹងទេញោមនៅសូធរអូញោមចេះធរច្រើនហ្មងនេះណានៅស្ដាប់ធរសន្តានធរអញ្ចឹងញាតិញោមអញ្ចឹងណាប៉ិនឧបាសកអ្នកក្នុងក្នុងឡានថាភាពលើកខ្លីទៅចាគាត់នៅស្ដាប់ធរមកយប់ទក់ភ្លឺឡើងគាត់ទៅលុបមុខនៅមាត់ស្រះដល់ហើយចៅគេដេញមកពីភូមិពុំប្រាំងពុះពព្រះមកស្រាប់តែវារោវិធីសាស្ត្រកិច្ចខ្លួនឲ្យរួចអីវ៉ាន់ជាប់នៅដៃធ្វើម៉េចដើម្បីចៅនឹងយករួចខ្លួនញាតិញោមធ្វើម៉េចហ្នឹងហើយបោះនៅមាត់ស្រះហ្នឹងទៅដល់អ្នកស្រុកមកម៉េចយកញោមមកដល់អានេះចៅហើយនៅមាត់ស្រះហ្នឹងវាយទូងទាំងទូងទាំងវាយទល់តែស្លាប់ហ្នឹងញោមណាថាប្រសងនៅក្នុងវត្តញាតិញោមមកថាមិនសមមិនគួរណាអញ្ចឹងសោះគ្នាធ្វើបន់ធ្វើតែល្អមកត្រូវគេសម្លាប់នៅស្រះហ្នឹងញាតិញោមណាសុំសិលទេណាបើពេលទៅជួបព្រះអង្គថាម៉េចវិញញាតិញោមហ្នឹងហើយព្រះអង្គថាហ្នឹងហើយសមហើយសមរឿងអីសមថាបរោះហ្នឹងធ្លាប់កើតជាបរិជាហើយដើរមកឃើញប្រពន្ធគេស្អាតចលេះវាចោលហើយចលេះប្តីចោលហើយញាតិញោមណាអញ្ចឹងយកស្បែកជើងមាសក្នុងភាសាធម៌ហៅសុពណ៌បាទសុពណ៌ហ្នឹងសវណ្ណៈហ្នឹងប្រែថាមាសបាទអីគេញាតិញោមបាទជើងហើយកាត់ជើងស្ដាច់មកអញ្ចឹងហ្នឹងមែនទេស្បែកជើងសុពណ៌បាទស្បែកជើងស្ដាច់យកមកដាក់ក្នុងអាទេសរបស់បរោះហ្នឹងដល់ពេលឲ្យមិនទៅគេចោតថាជាចោគេចាប់យកបរោះហ្នឹងសម្លាប់ទៅបាបកម្មខ្លួនឯងសម្លាប់បរោះហ្នឹងណាបានត្រូវគេមិនទេញាតិញោមសម្លាប់វិញហ្នឹងហើយវាតតទេអ្នកភូមិអ្នកស្រុកហ្នឹងក៏បាបទៀតទាំងតណាញាតិញោមណាហើយបើតាមច្បាប់យើងឥឡូវគេកាត់ទោសពីណាញាតិញោមគេកាត់ទោសពីណាកាត់ទោសពីណាកាត់ទោសចោលអេត្រូវហើយអាចោលរត់ហ្នឹងហើយនឹងកាត់ទោសអ្នកណាមួយទៀតអ្នកវាយហ្នឹងទៀតណាតាមច្បាប់ហ្នឹងហ្នឹងហើយញាតិញោមបើបាបតគ្នាចឹងតែ
ហ្នឹងហើយអញ្ចឹងញាតិញោមមានពេលអានធម៌មានពេលស្ដាប់ធម៌មានពេលសន្ទនាធម៌មានពេលធ្វើសមាធិនិងចំណីរបស់ឧបោសថណាញាតិញោមណាហ្នឹងហើយអនុមោទនាមានអីទៀតទេញាតិញោមបាទអញ្ចឹងដើម្បីមកធ្វើបន់ឬមួយមកដើម្បីស្វែងជួបជុំមេឃមិត្តភក្តិអូខ្ញុំកណាចង់ដល់ចឹងអូអានោះបានទាំងពីរខ្ញុំមិនចឹងណាខ្ញុំណាហ្នឹងហើយមកនោះក៏ដើម្បីបានធ្វើបន់ផងណាញាតិខ្ញុំណាធ្វើបន់នោះវាមិនមែនទល់តែដាក់មីក្រូអីទេណាញាតិខ្ញុំណាគ្រាន់តែមកអូព្រះអង្គថ្វាយបង្គំព្រះអង្គដោយចិត្តជ្រះថ្លាព្រះអង្គបានទុកពាក្យព្រានប្រដៅមកហ្នឹងក៏បានអីញាតិញោមបានបុណ្យគោរពអង្គអូព្រះសង្ឃអូព្រះអង្គហើយជានិមិត្តរូបបានកណាធ្វើបុណ្យថ្វាយបង្គំទៅក៏បានបុណ្យមួយទៀតណាញាតិញោមណាអីទៀតបានបុណ្យទៀតញាតិញោមអីទៀតណាងាយមានមិត្តធម៌ជជែកពិភាក្សាក៏មកតែនិយាយដើមគេណាញោមណាឯបកេនចង្ហាន់ប្រសងចឹងណាញាតិញោមណាហើយអានឹងសំខាន់ណាញាតិញោមអាត្មានៅស្រុកខ្មែរញាតិញោមបើនៅផ្ទះឈឺហើយញាតិញោមចាស់ចាស់ហ่าបានបើទៅណាញាតិញោមដឹងហ៎អើទៅវត្តទៅបុណ្យទៅណេះទៅនោះអត់ឈឺទេដល់មកផ្ទះវិញចាំឈឺវិញឈឺសងវិញអញ្ចឹងកម្លាំងនៃការទំនាក់ទំនងកម្លាំងទឹកចិត្តបុណ្យហ្នឹងធ្វើឲ្យមនុស្សហ្នឹងដូចថាវាភ្លេចអីញាតិញោមភ្លេចអីភ្លេចឈឺម្ដងម្កាលអញ្ចឹងទៅហើយចាំវិញចាំឈឺសងវិញទៅអងាយបានបានបនណាញ៉បានបនមកវត្តអញ្ចឹងជាបើនិយាយទៅបរិយាកាសកន្លែងហ្នឹងមិនអនុញ្ញាតឲ្យយើងធ្វើបាបច្រើនទេណាញោមណាហ្នឹងហើយបើចេញពីវត្តទៅអីអាចឆ្លៀតនិយាយដើមគេអីខ្លះអញ្ចឹងហ៎មិនមកវត្តទៅមកវត្តទៅគួរទេអញ្ចឹងណាញោមណាហ្នឹងហើយអនុមោទនាច្រើនមកដែរហើយញាតិញោមមានសំណួរអីទៀតទេបើបងជាញោមនោះសមត្ថិសង្ឃហើយនិងអរិយសង្ឃបាទយើសមត្ថិសង្ឃនិងសន្តិមត់បើអរិយសង្ឃយ៉ាងម៉េចបាននៅក្នុងនេះយើងសន្តិមត្ថិសង្ឃយ៉ាងម៉េចដែរបានយើងនិយាយថាសន្តិមត្ថិសង្ឃបាទអរិយសង្ឃយ៉ាងម៉េចបាទនេះអាត្មាក្តីលោកគ្រូក្តីជាសមត្ថសង្ឃហើយក៏រិយសង្ឃញោមសន្តិមត់ណាញោមណាជាប្រសងសង្ខៈប្រែថាអ្នកសម្លាប់សម្លាប់អីគេញោមសម្លាប់គេលេះហេកុំចោទលោកថាសម្លាប់អីមិនទាន់អស់គេលេះហេណាញោមណោះនៅមាននៅតាមនៅខੰងនៅស្អប់នៅច្នែនៅអីនៅអីចឹងទៅប៉ុន្តែញាតិញោមគោរពថ្វាយបង្គំថាជាប្រសងដល់អរិយសង្ឃមិនទេញាតិញោមអរិយសង្ឃអ្នកដែលអស់អីគេញាតិញោមអស់គេលេះមិនមែនអស់ទាំងអស់ទេតាំងពីសោតាសក្តិអនាគាទៅឬក៏សោតាបត្តិមគ្គសោតាបត្តិផលចឹងមានលំដាប់នៃការត្រាស់ដឹងដោយយើងរៀនបរិញ្ញាចឹងហ្នឹងញាតិញោមបរិញ្ញាទី1ចឹងទៅហើយបាន master មាន bachelor master phd ចឹងណាញោមណាអានឹងការត្រាស់ដឹងហ្នឹងក៏មានលំដាប់ចឹងដែរហើយអ្នកដែលលះឈ្នះកិលេសហ្នឹងគេហៅថាអរិយសង្ឃហើយអ្នកណាក៏ដោយឲ្យតែលះកិលេសបានហ្នឹងគេចាត់ចូលក្នុងចំណាត់ថ្នាក់អរិយសង្ឃហើយសំបីញាតញោមហ្នឹងក៏ដោយចឹងណាញាតញោមណាហ្នឹងហើយចឹងត្រឡប់មកវិញនេះជាសមត្ថសង្ឃជានិមិត្តរូបនៃការលះបង់កិលេសណាញាតិញោមណាប៉ុន្តែរឿងលោកខ្លាយជាអរិយសង្ឃមែនឬមិនមែននៅណាញាតិញោមនៅក្នុងចិត្តនៅក្នុងការប្រតិបត្តិទេណាញោមណាបើដោយសង្ខេបប៉ុណ្ណឹងចាស់អនុមោទនាហ្នឹងឯងមានអីទៀតអត់ញាតិញោមសូមគណៈសូមសួរបើគាត់តើគេស្លឺក៏ស្លៀកស្ដាប់ធោះបានបនឬក៏អត់គេស្ដាប់ធោះអាត្មាថាប្រសើរជាងគេស្ដាប់ចម្រៀងយ៉ែគាត់ថាអាត្មាខ្លួនឯងនឹងក៏ស្ដាប់ដែរព្រោះអាត្មាស្ដាប់ធោះនេះធោះនោះសិស្សនឹងស្ដាប់ប្រត្រៃបិដកណាញាតិញោមណា
ស្ដាប់អញ្ចឹងទៅពីរੂអញ្ចឹងទៅជួយកោសាំងលក់អញ្ចឹងទៅដូចថាអារម្មណ៍វាមូលណាយល់ទេម៉ាប៉ិនថាឲ្យថាមានទោសអីណាធ្លាក់កើតជាពោះជាអីនោះដូចជាម្នេះញាតិញោមណាហ្នឹងហើយកុំឲ្យតែទៅរំខានគេណាញោមណាទៅយោអាយ៉ាឡូឡាអីចឹងទៅអាហ្នឹងវាបាបប៉ិនតែយើងស្ដាប់ដោយសេចក្តីគោរពអាហ្នឹងក៏មិនជាបាបអីទេអានេះបានបុណ្យបានចេះដឹងបានដឹងណាញោមណាអាត្មាអាត្មាលើកហួចហើយលើករួចហើយប៉ិនតែចង់លើកញាតិញោមមួយទៀតញោមម្នាក់ដែលគាត់ខូចចិត្តរឿងបែកគ្រួសារហើយដល់ទៅគាត់ឃើញគេលេបថ្នាំអាងុយគេគាត់អត់ចង់លេបទេគាត់ទៅផឹកស្រាវិញញោមណាហើយអញ្ចឹងថាអូគាត់អត់ពីផឹកស្រាទៅវាដោះស្រាអត់បានគាត់ចាប់ផ្ដើមលឺគេនិយាយថាស្ដាប់ធរទៅគេលក់អញ្ចឹងគាត់ចាប់ផ្ដើមស្ដាប់ធរហ្នឹងមិនមែនដើម្បីយល់ធរទេដើម្បីគេលក់ទេដល់ពេលស្ដាប់ទៅវាល្មិចញោមស្ដាប់ទៅព្រោះយល់ទៅគាត់ថាអូឥឡូវធូរហើយអញ្ចឹងណាអញ្ចឹងមកគិតថាដល់អាយុដឹងនឹងជាបញ្ញាណាញោមណាហ្នឹងហើយអនុមោទនាមានអីទៀតទេញាតិញោមបាទបាទអូញ៉ាបច្ច័យអីចឹងទៅណាអូអូបើបានបុណ្យដូចអត់ដូចទេពីព្រោះគេអ្នកទៅណាញោមណាប៉ិនទៅសួរថាបានបុណ្យអត់អាហ្នឹងបានណាហ្នឹងឯងព្រោះបុណ្យហ្នឹងណានៅចិត្តយើងតើយើងបានបរិច្ចាគរួចហើយយើងសប្បាយរួចហើយហើយបើនឹកកាន់តែច្រើនទៅអូអញបានជួយអ្នកហ្នឹងអញបានជួយកសាងហ្នឹងបុណ្យហ្នឹងកាន់តែកើនអញ្ចឹងហ្នឹងញោមណាអញ្ចឹងកុំឲ្យមានដូចថាមានផលមោះអីអូអញបានទៅកុំអើចេតនាអញមានសមត្ថភាពប៉ុណ្ណឹងយើងសប្បាយចិត្តណាហ្នឹងហើយអនុមោទនាហ្នឹងហើយមានអីទៀតទេញាតិញោមដល់ញោមមួយសួរមួយទៀតណាចេះបោះសួរថាម៉េចញោមខ្ញុំកាលាស្លោឬធ្វើម្ហូបសម្រាប់ប្រគេនព្រះសង្ឃពេលភ្លក់សាប្រៃមុនព្រះសង្ឃហើយបានយកប្រគេនលោកតើខុសដែរទេអូអ្នកចុងភៅស្លោហើយភ្លក់ហើយបើអត់ភ្លក់ធ្វើម៉េចដឹងឆ្ងាញ់ហើយយកឲ្យអាត្មាអត់ទាំងឆ្ងាញ់មកនិយាយតែអត់មានខុសអីទេណាញោមណាហ្នឹងហើយខ្លីប៉ុណ្ណឹងចាញោមហ្នឹងហើយអញញោមជេងកណាឆ្ងាញ់ចេះពីហាមកុំឲ្យសន្លប់សាប់អើដូចត្រីមួនអីចឹងកណាអត់ញ៉ាំសាច់ទេអើកណាឆ្ងាញ់ចេះបើដែលថាបងស្រីក៏ចង់ញ៉ាំសាច់ហើយមានគេឲ្យគាត់ចឹងគេយកមកនឹងដូចតែបើអត់ប៉ះសាច់នឹងសាច់អីរស់ហ៎ប៉ះរស់អត់កណាសាច់នឹងរស់អត់រស់ដូចសក់ថ្ងៃចឹងមន់ទានឹងមិនគេសម្រាប់ផ្សេងហើយចុះតើយើងចង់បានសាច់ចង់ញ៉ាំសាច់អីនៅនេះដូចអត់មានណាយកសាច់រស់មកឲ្យយើងទេអីតែបឹងនៅក្នុងវិន័យចេះបើឧទាហរណ៍ថាលោកទៅផ្ទះញោមទៅផ្ទះញោមទៅស្រាប់បាល្ងាចឡើងលឺខ្ញោកណាណាព្រលឹមឡើងបានមន់ស្ងោមួយចានមកអូងាប់អាមន់ហ្នឹងគេសម្លាប់ហ្នឹងអញហើយដើម្បីអញហើយកាលណាលោកឮអញ្ចឹងមិនអីលោកឆាន់បានអត់ញាតិញោមអត់បានទេឬក៏អត់ឮអ្នកណានិយាយអ្នកប្រាប់អីទេប៉ុន្តែសង្ស័យពីម្សិលមិញមាន3ដល់ថ្ងៃហ្នឹងទៅសល់តែមាន2សង្ស័យញោមយល់ទេសង្ស័យក៏លោកឆាន់អត់បានឬក៏ញាតញោមហ្នឹងក៏មិនគួរហូបដែរអ្នករក្សាសិលណាញោមណាហ្នឹងហើយដូចថាគេសម្លាប់ហ្នឹងដើម្បីខ្លួនយល់ទេចឹងប៉ុន្តែក្នុងវិន័យហ្នឹងក៏បើកចំហមកកន្លែងដែរកន្លែងហ្នឹងគេមានគេឌីបេតច្រើនណាគេថាបើសិនជាសាច់ហ្នឹងវាស្លាប់ស្រាប់នៅផ្សារហើយណាហើយយើងយកទៅធ្វើម្ហូបអីមកសម្រាប់ប្រគេនប្រសងអីដោយសាររបស់ហ្នឹងវាស្លាប់ស្រាប់អញ្ចឹងណាប៉ិនតែញាតិញោមនៅតវ៉ាដែរដោយសារតែលោកឆាន់ហ្នឹងបានគេចេះតែសម្លាប់ច្រើនទៅហ្នឹងណាហ្នឹងហើយអត់ឯងចាំមានពេលចាំជែករឿងហ្នឹងទៀតរឿងហ្នឹងវែងហ្នឹងហើយ
នឹងហើយនឹងហើយនឹងហើយវិចិត្ររៀននឹងហើយវិចិត្ររៀនទេបើយើងអត់បានទៅសម្លាប់សត្វនឹងអត់មានពាក់ព័ន្ធអីទេណាយល់ទេចាំយល់ហ្នឹងណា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 អ្នកតវ៉ាអញ្ចឹងច្រើនណាញ៉ឹងឡើងហើយដល់ហើយបាទដល់ហើយយល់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 បាទបាទបាទជំរុញឲ្យអ្នកលក់នឹងកាប់ឲ្យច្រើនហ្នឹងហើយហ្នឹងហើយយល់យល់ហើយចាំទៅរៀនធរច្រើនតិចញោមចាំតិចទៀតហ្នឹងហើយហ្នឹងហើយអញ្ចឹងប៉ណ្ណឹងចាប់សពគ្រប់អស់ណាញោមណាអឺបងសុំសួរមួយទៀតបើមួយទៀតចាចឹងរឿងនេះតែកូនខ្ញុំកណាវាសួរខ្ញុំកណាឲ្យខ្ញុំកណាអាប់វាយទៅវាពួកអីវាធ្វើដុកទ័រខាង8សាក់តហើយខាងឲ្យឆ្នាំហ្នឹងកូនហើយថាពេលឆ្កែឆ្មាមកគ្លីនិកវាហ្នឹងឲ្យវាធូមួយសូហ្វឲ្យអស់បាយគេថាវាទៅពុតដោនពុតដោនសម្លាប់តើវាបាបឬអត់វាចេះតែសួរខ្ញុំកណាថាខ្ញុំកណាថាអញដឹងហ្នឹងថាអានឹងគេឌីបេតច្រើនណាស់ណាញោមណាអឺនៅអាមេរិកមានរឿងករណីចឹងដែរមនុស្សវាឈឺចុកចាប់ជាពិសេសខេត្តកុងសែអញ្ចឹងណាអញ្ចឹងគេអនុញ្ញាតឲ្យហ៎អត់តាន់ហ្នឹងឯងបអឺលោកគ្រូពេទ្យនោះគាត់អឺឃើញមនុស្សនោះវាវេទនាពេកជាពិសេសកុងសែវាវេទនាពេកគាត់អឺដាក់ថ្នាំឲ្យគេទៅតាមស្រួលហើយច្រើនករណីហ៎ញោមណាដល់ចុងក្រោយគេរកឃើញគេចាប់គ្រូពេទ្យនឹងដាក់គុកវិញដែរញោមដោយសារគេអត់ទាន់អនុញ្ញាតណាញោមខ្ញុំកណាវាចង់ដឹងគេថាបើសិនជារឿងហ្នឹងគាត់ទាល់តែ owner នឹងអត់ accept បើនៅក្នុងបើនៅក្នុងធัวហាមហ្មងបើភាសាធัวលោកបើនៅក្នុងភាសាធัวលោកហៅសម្លាប់ដោយមេត្តាឬក៏សម្លាប់ដោយករណាភាសាអង់គ្លេសហៅ compassionate killing ហើយអានឹងក៏បាក់បាណាតិបាតដែរក៏ជាការសម្លាប់ដាច់សិក្ខាបទក្នុងសិក្ខាបទបាណាដែរអញ្ចឹងណាញោមណាអឺដូចថាយើងអត់មានសិទ្ធិដើម្បី put down someone's life ទេបាទអញ្ចឹងណាញោមណាហ្នឹងហើយហ្នឹងក្នុងធម៌ណាស្មើឆ្លើយតាមធម៌អញ្ចឹងទេចាឆាប់ចំណាញោមណាហ្នឹងហើយហ្នឹងហើយអនុមោទនាអស់ហើយញោមអស់ហើយអស់ដល់មួយទៀតអញ្ចឹងមួយទៀតអញ្ចឹងគេផ្ដាំឲ្យសួរបងទៀតអត់អឺនិយាយឲ្យញាតិញោមនេះបានលឺផងញាតិញោមក្នុង Facebook ថាយើងជួយគេហើយគេអកតញ្ញូអញ្ចឹងហ្នឹងនិយាយក្រក់ញ៉ៃដើមយើងវិញមានញាតិញោមមានមនុស្សអញ្ចឹងហ៎មានច្រើនតែតិចមើលទៅអញ្ចឹងបានយើងនិយាយរឿងមិញមេត្តាអីគេមកទៀតករណាមុទិតាឧបេក្ខាមេត្តាស្រឡាញ់ចង់ឲ្យអ្នកនឹងបានសុខករណាអ្នកនឹងមានទុក្ខយើងជួយអ្នកនឹងមុទិតាយើងជួយអ្នកនឹងបានហើយយើងសប្បាយចិត្តហ្នឹងមែនអញ្ចឹងណាឧបេក្ខាគេដឹងគុណយើងក្តីគេមិនដឹងក្តីរឿងរបស់អ្នកឯងទេខ្ញុំបានធ្វើបុណ្យរួចហើយហើយបើអង្គុយចាំហើយចាំមើលហើយមើលសងអញអត់សងអញអត់ហើយវាល្មិចទេអាហ្នឹងយីម៉េចទេអាហ្នឹងវាកើតទុក្ខវាណាកើតទុក្ខយើងអញ្ចឹងធ្វើបុណ្យហើយគឺហើយហ៎កុំឲ្យសង្ឃឹមណាញោមណាបានតែយើងដឹងហើយមនុស្សនឹងប្រភេទមនុស្សមិនយើងដឹងហើយណាមែនទេញាតិខ្ញុំណាយើងដឹងចំណាំមុខមនុស្សនឹងទៅប៉ិនតែកុំឲ្យគួយចាំអញជប់ជួយអាមនុស្សក្បាលខ្មៅអីអីចឹងទៅអាហ្នឹងកុំយ៉ាងហ្នឹងហើយចាំបានខ្លួននេះតែគេនិយាយអាក្រក់មកទៀតហ្នឹងហើយនិយាយអាក្រក់ហ្នឹងហើយកម្មរបស់អ្នកទេហ្នឹងហើយអាបណ្ដឹងអនុមោទនីចាប់ឲ្យខ្ញុំណាអូយបាននេះឯនេះញាតិញោមបានបុណ្យណ៎ថ្ងៃចឹងអឺជាចុងក្រោយនេះសូមអរគុណព្រះអង្គគ្រូអាចព្រះគ្រូចៅអធិការដែលបាន
អឺមានកម្មវិធីអនុញ្ញាតឲ្យខ្ញុំគណៈថាភិបបានចូលរួមជាធម្មទានក្នុងឱកាសពេលនេះហើយនឹងចរើនពរគៀនប៉ុនជូនប៉ុនញាតិញោមទាំងអស់បានចំណែកនៃធម្មទានមានបញ្ញារួចផុតចាក់ទុកដល់នៅព្រះនិព្វានគ្រប់គ្នាទៅអងយ៉ាងធម្មទេសនានិទ្ធេតាព្រះការសម្ដែងពធទេសនាក៏សន្មតថាចាប់តែប៉ុណ្្នេះឯងអេវ៉ាំងអង្គគ្រូមានមេត្តាដីកាតិចណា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 សូមអរគុណចំពោះព្រះអង្គគ្រូវជ្របញ្ញាគូសភាពតែបានប្រទាននៅអាវាតដ៏ល្អជាពិសេសគឺតាក់ទងនឹងសុខភាពផ្លូវចិត្តហើយក៏អរគុណអ្នកញាតិញោមទាំងអស់គ្នាដែលបានជួយមកថ្ងៃនេះច្រើនណាប្អូនធ្វើឲ្យមានទឹកចិត្តទាំងអស់គ្នាធម្មតាព្រះអង្គគ្រូលោកជាទម្លាប់ដូចញាតិញោមឃើញក្នុងឃ្លីបឯខ្លីៗច្រើនបាត់2 3នាទីអស់ហើយអស់ធាត់ទេប៉ុន្តែថ្ងៃនេះដូចថាលោកមានកម្លាំងចិត្តឃើញញាតិញោមមកប៉ុន្តែក៏ទឹមថ្មីពេកមានន័យថាទឹមចុះពលើយន្តហោះមកឲ្យ3 4គ្រែឬអត់ជាប់រហូតណាចាំទុកពេលសម្រាប់ថ្ងៃសម្រាប់ប្រគេនព្រះអង្គគ្រូហើយស្អែកនេះគឺមានកម្មវិធីនៅកន្លែងម៉េចកន្លែងណាបង Botanical Garden នៅ City អញ្ចឹងថ្ងៃព្រះអង្គគ្រូក៏ត្រូវមន្តទៅណោអាត្មាក៏ត្រូវទៅដូចគ្នាហើយបើសិញ្ញាតញោមដែលចង់អញ្ជើញទៅជិះទៀតភ្លើងទៅដូចគ្នាទៅថ្ងៃអាត្មាប៉ាវទៀតទៅភ្លើងបាទអឺហើយនឹងនឹងអានឹងកម្មវិធីថ្ងៃស្អែកនឹងបញ្ញត្តិញោមចង់ជិះម៉េច Come on ម្នាក់ជិះជិះមិននិយាយឲ្យគេឃើញផងឲ្យបានគេដឹងជិះញោមតាតាមពិតត្រូវអរគុណបងច្រើនតើមិនតាន់ដល់ឡើយមកតែសិនមកណែសិនមកណែសិនមកយេមកណែសិនញ៉ាងហើយអឺនឹងហើយអឺឥឡូវសុំសុំអញ្ជើញបងសីតាមានប្រសាសន៍តាក់ទងនឹងកម្មវិធីបន្តិចហើយនឹងអាត្មាបន្តមកណាមកណាជិះជិះជិះម្នាក់ឲ្យជំរាបជូនឯងញោមសេដាអ្នកជួយរៀបចំដំណើរមកនឹងណាញោមណាហើយតាំងគូសាឈឺទៅទៀតថ្ងៃមកនឹងហ្នឹងហើយអញ្ចឹងជើញមកតិចមកជើញមកតិចមានប្រសាសន៍តិចចាបងមកកឹងមកមកកឹងមកអញ្ចឹងទាំងឲ្យជួយរៀបចំចូលសម្លេងតិចមកលើចូលមកអីទៅតិចចូលយ៉ាងណាមកចូលណាចាអកណាថ្វាយគុំអប្រសិទ្ធសង្ឃទាំងពីរអង្គតាមពិតទៅมันមានអីធំធំទេគុណម្ចាស់គ្រាន់តែថាជាបុណ្យកុសលឧបនិស្ស័យគឺថាដោយចៃដន្យដែលថាព្រះភិក្ខុគូសភាពដូចថាបានស្គាល់ខ្ញុំកណាអញ្ចឹងទៅរួចហើយតើក៏កណាគិតថាបើសិនណាជាព្រះអង្គចង់និមន្តមកប្រទេសអូស្ត្រាលីហើយនិមន្តជាលក្ខណៈឯកជនខ្លាច់ខាតដោយសារថាព្រះអង្គមានអ្នកស្គ្រប់ហើយតាមដានវីដេអូឃ្លីបអប់រំរបស់ព្រះអង្គច្រើនមែនទែនហើយគណៈគិតថាបើសិនណាជាព្រះអង្គនិមន្តមកប្រទេសអូស្ត្រាលីនេះហើយដោយស្ងាត់ស្ងាត់ហើយអត់មានបង្ហាញមុខចឹងទៅខ្លាចខាតអត់បាត់បានប្រោសសัตว์លោកនៅក្នុងប្រទេសអូស្ត្រាលីទាំងមូលតែម្ដងអញ្ចឹងក៏ទូលសុំព្រះអង្គថាតើគណៈអាចរៀបចំឲ្យសហគមន៍ខ្មែរយើងនឹងអាចជួបព្រះអង្គផ្ទាល់ហើយសំណេះសំណាលធម៌ជាមួយព្រះអង្គជាលក្ខណៈក្រៅផ្លូវការនៅក្នុងបរិស្ថានមួយដែលថាជាដូចថាមិនផ្លូវការមិនចង់ឲ្យមានលក្ខណៈថាមានពិធីអីធំដុំអញ្ចឹងទៅព្រះអង្គមានប្រតីតលាយមែនតើព្រះអង្គថាញោមរៀបចំអីក៏បានដែរស្រាប់តែមិនដំបូងផងធ្វើតានៅទីកន្លែងមួយនៅក្នុងរដ្ឋនីមួយនីមួយប៉ុន្តែឃើញទៅពិបាកដោយសារថាពិបាកជួលទីតាំងព្រោះអីគេបុកពេញអស់ពីមួយឆ្នាំទៅមួយឆ្នាំអញ្ចឹងទៅយើងចូលទៅលក្ខណៈដូចថាសាមញ្ញហើយតូចតូចតាមវត្តអញ្ចឹងណាដល់អញ្ចឹងទៅឥឡូវនេះschedule របស់ព្រះអង្គពេញបឹបទៅកន្លែងណាក៏ពេញស្ទះទាំងអស់អញ្ចឹងទៅគឺថាទៅជាព្រះអង្គពេលនិមន្តត្រឡប់ទៅប្រជាណាចក្រកម្ពុជាវិញត្រូវការវិសមកាលមួយផ្សេងទៀតប៉ុន្តែមើលទៅប្រភពរបស់ព្រះអង្គដូចជាមានប្រតីសบายរីករាយដែលបានជួបបងប្អូនអញ្ជើញមកចូលរួមកោះកោះស្វាគមន៍ជាពិសេសសូមអរគុណដល់ព្រះចារាធិការវត្តឥសានមានជ័យដែលយកចិត្តទុកដាក់ស្វាគមន៍រយៈតជាពិសេសនៅពេលដែលខ្ញុំកណាកំពុងមានធរៈនៅក្នុងរង្វង់គ្រួសារធ្វើឲ្យអត់កើតដៃខ្លីជើងខ្លីព្រះអង្គមានចិត្តទូលាយឲ្យទទួលស្វាគមន៍ប្រតិជនគូសភាពបានយ៉ាង
អធិកធមគណៈពេញចិត្តហើយសូមអរគុណក្រៃលែងអ្វីដែលគណៈចង់លើកឡើងបែបមិញនឹងភ្លេចបាត់ទៅហើយតើជាប់ទៅនិយាយរឿងនេះមិញនឹងចង់ទូលព្រះអង្គនិយាយពីរឿងទៅការធ្វើដំណើរទៅ Botanical Garden នៅថ្ងៃស្អែកហ្នឹងបើមិនឆ្លៀតទេព្រះអង្គអាចបានស្គាល់ Melbourne ទេអញ្ចឹងហើយសូមថ្ងៃស្អែកថ្ងៃសុខមួយថ្ងៃហ្នឹងចំថ្ងៃទី13ទៀតថ្ងៃសុខទី13ថ្ងៃដ៏ល្អចឹងសូមនិមន្តអញ្ជើញព្រះអង្គទៅកំសាន្តទេសនាក្នុងលក្ខណៈថាធម្មសបាយហើយសូមនិមន្តព្រះចៅអធិការវត្តឯកសារមានជ័យផងដែរហើយលោកម្ចាស់គ្រូសានសុជាក៏និមន្តចូលរួមផងដែរនៅថ្ងៃស្អែកនេះហើយសពតម្ដីម្ដាយខ្ញុំនិមន្តដែរតែលោកជាប់ពាក្យជាមួយនឹងពិធីបន់មួយដែលលោកមិនអាចលាដោយថាដោះសារបានអញ្ចឹងទៅនៅតែជារឿងធម្មតាទោះបីជាយ៉ាងណាយ៉ាងណាគឺសូមអញ្ជើញញាតិញោមទាំងអស់ដែលមានវត្តមាននៅទីនេះហើយដែលបានលឺនៅតាម page បើសិនណាជាចង់អញ្ជើញចូលរួមដោយប្រជាអធិការវត្តឯសាមានជ័យលោកមានដេកាអញ្ចឹងសូមអញ្ជើញតាមអយៈស្ម័យយានឬក៏បើតាមយានយន្តដំណោះស្រាយខ្លួនឯងពីព្រោះយើងខ្ញុំអត់មានឱកាសរៀបចំយានដឹកជញ្ជូនដើម្បីបានទៅជួបជុំគ្នានៅ Botanical Garden ទេហើយការព្យាកររបស់បទនិយមគឺស្អែកនេះមានថ្ងៃស្រឡះថ្ងៃបើករះហើយកាសធាតុគឺល្អអត់មានភ្លៀងត្រជាក់ប្រកាសជាត្រជាក់ដែលសារថាជារដូវរងាអញ្ចឹងសង្ឃឹមថានឹងបានជួបញាតិញោមទាំងអស់នៅថ្ងៃស្អែកនេះប៉ុណ្្នឹងឯងបាទសូមអរគុណបងស្រីសេតាដែលបានមានគម្រោងក្នុង schedule ហ្នឹងគឺល្អជាការពិតសម្រាប់នៅទីនេះទាំងខ្ញុំកណាត់អាភិបដែលជាប្រសងគង់នៅវត្តឥសានមានជ័យក្តីលោកអាចារ្យគណៈកម្មការគ្រប់រូបក្តីពិតជាមានការសប្បាយមែនតែនគឺថាពេញចិត្តណាពេញចិត្តធ្វើនេះគឺទាំងពេញចិត្តទាំងសទ្ធាតែម្ដងមិនមែនធ្វើប្រកាន់ប៉ពោះដោយសារបងសិដារោឬក៏អីទេអត់ទេគឺថាពេញចិត្តនឹងទទួលមិនមែនតែព្រះអង្គគ្រូទេគ្រប់អង្គដែលបើនិមន្តត្រូវការទីអារាមសម្រាប់ប្រើប្រាស់សង្ឃឬក៏ពឹងពើអីពួកកន្លែងនេះវាចិត្តនៅកន្លែងយន្តហោះហ្នឹងហើយអាចហៅវាចុះនៅហ្នឹងក៏បានទៅវាហោះកាត់រាល់ថ្ងៃណាប៉ុន្តែសប្បាយចិត្តណាស់ញាតិញោមហើយជាពិសេសញាតិញោមទាំងអស់គ្នាហ្នឹងគឺទន្ទឹងរង់ចាំថ្ងៃនេះតាំងពីខ្ញុំណាបានប្រាប់គាត់ពីមួយអាទិត្យជាងមុនហើយហើយគាត់ក៏សប្បាយចិត្តនឹងវត្តមានព្រះវត្តមានដ៏ខ្ពង់ខ្ពស់របស់ព្រះអង្គគ្រូនឹងប៉ុន្តែដែលសោកស្ដាយគឺពេលវេលាតិចព្រោះអ្វីដែលត្រូវមាននៅការសាក់សួរស្វែងយល់ក៏ដូចជាចង់ដឹងនៅបញ្ហាជាពិសេសគឺយើងម្នាក់ម្នាក់សុទ្ធតែមាននៅបញ្ហាគ្រប់គ្នាមិនអញ្ចឹងហ៎ញាតិញោមជួនកាលរឿងខ្លះមិនអាចនិយាយជាទូទៅបានទេអាចនឹងសន្តានាផ្ទាល់អាចនឹងចំហម្នាក់នោះក៏ថាបានអញ្ចឹងបើពេលវេលាគ្រប់គ្រាន់ប្រហែលជាមានរឿងដល់ថ្នាក់នងនឹងអាចមានការពឹងឲ្យព្រះអង្គគ្រូជួយដែរប៉ុន្តែមិនដឹងពេលណាទេសង្ឃឹមថាមានហ្នឹងឯងពេលណាមួយបើសិនជាសពតិយ៉ាងណាហ្នឹងឯងសម្រាប់ប្រជាជនញាតិញោមខ្លាយនៅអូស្ត្រាលីស្វាគមន៍ជានិច្ចហើយជាពិសេសវត្តឥសានមានជ័យនេះតូចមែនប៉ុន្តែចិត្តអត់តូចទេណាទីកន្លែងតូចក៏ប៉ុន្តែប្រតិទឹកចិត្តរបស់ព្រះសង្ឃលោកចារណកម្មការនៅតែស្វាគមន៍ញាតិជាពិសេសញាតិញោមក៏អរគុណញាតិញោមនឹងជួយឧបត្ថម្ភជាចង្ហាន់ហ្នឹងឯងគិតគូសម្បើមហ្នឹងឯងអរគុណមែនតែនប៉ុព្រឹកមិញក៏អញ្ជើញមកច្រើនដែរប៉ុន្តែដោយ schedule ជាប់នៅវត្តកដាលធ្វើឲ្យញាតិញោមខ្លះក៏អត់បានមកល្ងាចនេះហ្នឹងឯងជាការសោកស្ដាយប៉ុន្តែសង្ឃឹមមានថ្ងៃមួយទៀតដែរมันបានតាន់ពិភាក្សាប៉ុន្តែអាចនិយាយបានហើយចាំមើលនិយាយបដាបើសិនជាខុសបងអាចឲ្យថ្ងៃ23ថ្ងៃជូនដំណើរគេនឹងមានធ្វើពិធីអីនៅនេះដែលអត់មានកម្មវិធីទេអត់តឡៃរូតមកវិញណាតាន់ដាច់ស្អាតកុំអាននិយាយប៉ុន្តែនិយាយនេះសិនអត់តឡៃអាត្មាគិតថាចេះឥឡូវអាត្មានឹងឲ្យយោបល់ឲ្យបងពិចារណាបន្តិចថា
อดลาดมาเกิดทานังเจงเต้าชายยุนหอได้ถ้าไอจังเจงเต้ามองทางไงมาพายปีมองใบดับในตีหอปีเมลเบิร์นตอนอดลาดมองบูนเจียงเต้ให้นังไอโยเปรเลียนโน่ดับใบไอเดมอนเดสนาไอเต้เต้าปูการเป็นทีวันอดลาดพิจารณ์ยุบตามดังนะปอจังไอบองเปิลจูบชมเหยียดโยมคลาบานพูดเหยียดโยมอาตลาดเพื่อเชิญกดเป็นจัดหยบหยบให้เปิลลำล้างคือเป็นบอลมวยมองผมใบเจนปีอาตลาดมาโดนเมลเบิร์นไอตรงมองจัดดับจังไอไม่ชันตอนไม่อยากไปอ่ะน้องโดยจีมันจีเอียดได้ไปจนฮอกกี้นะบ้างยังไงจีโพสได้สไตล์ไปให้มวยติดเมนเทนจังไอบานลูกมาโดนตินิชันหายสำระแต่มาดองอารมณ์อารมณ์คานเตะๆคือท่าสำระได้สบายปฏิเตะให้เรียบจำไอ้วันเตะก็ยุบเจนนำนาเตอร์แต่มาดองโอเคไอ้เอาลูกชันธนามาสิเบโรกาไปแทนทายมาเบโรกาไปใบติดเตอร์ไอ้จะเตี้ยบานนั่งไอ้นั่งธรรมบานเพศสามไปลูกได้ให้ก็ฟังครูท่าเจตมีนไอ้เจตมาดองก็ได้นะไม่ได้อะไรที่ตามจัดใจจังมันไอ้ที่โอเคนั่งไงอะไรจีบเซ่บานเย็นโยมจองได้จองเนอะตอนหลังนี้บานมาหอมมาได้ปั้นแต่บอสซันจีบานมาเปรกเวลาอ้อยเฉยเชียงปัววินเอาในยังมีอากาศจิตไอ้บอเปย์เปรียบซองเปรย์ตอนเสียคลายอยู่มีปัญหาไอ้การล้างยังอัดดังจังอันนั้นสมัครจีบไรบอย่าบอกว่าไอ้เรื่องเหมือนปัญหาเตี้ยนะป่ะจังบัดมาออกกันนายเปรตต่างอ๋อจังสมบัติโยมน่าแต่ละบ้านหรือปอดเมียนนี่ก็ตุกเก็บเหล่ากาให้สมตะตัวพองป่ะให้นั่งนั่งสำหรับทางไพ่ปีไพ่ใบบาดโยมไพ่ใบสายนี่ก็สำคัญไงมาไพ่ใบก็เชี่ยการถวายเตี้ยนจังกรอยผู้ปองครูบริษัทโยมอาจจะรวมบ้านน่ะเมียนไอ้ก็ตามแต่นานะป่ะเกิดกูจะมือเอาโยมได้เรียบจำเชิงฮันนั่งกอดเธออย่างไม่ยังไม่เต้าปอให้สมออกุนแมนเทนจงกร้อยคือออกุนดอบองไสรสิดาปอให้จิบเซฟองครูนั่งไงจิกาบากทวีเราสำคัญมวยจิกัดจะยั่วมวยสำหรับขยมกันนาบานช่วยชื่อชาของกาหนึ่งบนม้อก็โดยจิบานตะตูลประเดี๋ยวสันธาระไกรสมมันสมยานาสมเมตตาจิบเซฟองครูนะปูสังคมทาบองครูก่อนเรียนยมกันนะก่อนเรียนโดยคณิยุลให้เอาไว้ต้องอ่านเป็นสำคัญแต่คือทาสำคัญบานศักษาปูสัจฉริตขณะจบมาปีเลือยนฮอบเพลียมนักเคยโอมกาเตเราเป็นแต่จูนดาวรัตสเพียแต่เอิดเมื่อรัตสเพียแต่ต้องอ่านคณิให้ตลอดมาเป็นป่าวให้ประมิญไอจังจังการพิธีนั้นมีเงียบแม้นแต่ไปยึดเฉลี่ยโดยแต่คือบานสำหรับพลอยยอยจราญนะจราญจังสมออกุลวังครูนาจิตทำไมให้สมออกุลบองสิตาได้ได้บานในมนต์วังครูมาสงัดอัดดังได้ปอมเหม็นแต่อัดดังไงต่อไปตอนไงให้เหม็นในท่าตักโจจมอกเหม็นแต่ลูกโอ้ช่วยกาเงินนั่งมาท่าโอเคอัดไอเต้แต่เธอบ้านเธอนะปอไอก่อนกระทาตกบานในท่าตกจัดลูกโอ้หนึ่งเธอกาเงินบ้านมาท่าอัดไอเต้กาเงินปันนั่งอัดทมเต้ปอสมออกคนปันท้ายบ้ามันมีรูปกาเต้ก็ยังอาเป็นการปฏิทินต่างอ่อนในได้ขยมกันนะเป็นเต้นเต้าอ่อนได้บานจูบทับจูบมาดองทับจูบเรื่อยๆในศกไม้ปันท้ายมันสบานจับอารมณ์พวกอ่อนตอนระบายโดยขณีโลกระบายทางล้อทำไมระบายคางเซ็งต่อโลกระบายเต้าอ่อนกาจูบแต่มาดองปันท้ายชั่นนำปีปวนดับพร้อมยมนาบานตาสกมายการน้องจมุยโยมบองสดาเองได้บรรยากาศตาสละการนั่งตาประชุมนปัญญาสักแต่ตรงปีสักจะบดน่ะให้นางแต่ตรงปีธรรมกทัศน์นางประชุมมืออาดัมกอลเพงให้นางลูกคุซานเจียตาได้ไปลูกตูเป็ดยืมนำเนี่ยประชุมนปัญญาสักการนั่งบานตาประชุมจมุยคณีบานประมาณมองได้ก็ใบคณีตั้งมีนางมาได้บานแต่ตรงไอเต้แต่กลายมาเตี้ยก็ลือท่าบ้านในมณฑลมาสบายเจ็ดสบายเจ็ดแมนเทนแมนเทนเนี่ยโยมประซองโดยปองครูแมนจะซาไอเต้ให้เรื่องเป็ดคือท่าปะบะเราปะบะเรานั่งเมนท่าตรังท่ากุนท่อสิกได้ล้อบะโลกนะแมนได้ซาปะเบย์บอดกระหอมบะโลกเต้เนี่ยโยมอาจจะจะใส่บ้านปันได้ปะบะเราตรังท่าจำแนกดังให้น้องกุนท่อคือ
ប្រតីលោកល្អមែនតើញោមឃើញញោមជួបញោមអត់ដែលមានចេះថាងអើអីមិនកើតទេរឿងនេះចេះទេរឿងនេះចេះអត់អត់ចេះអីទាំងអស់ណាបានន័យថាទទួលយកទាំងអស់ទទួលយកទាំងអស់ហើយនេះហើយដែលធ្វើឲ្យយើងមានទឹកចិត្តកាន់តែខ្លាំងត្រង់ថាការសេពគប់ជាមួយបណ្ឌិតគឺអត់មានការប្រកាន់ទេបណ្ឌិតអត់តែប្រកាន់ទេបណ្ឌិតទីនេះគឺគុណធម៌មិនមែនបណ្ឌិតឲ្យបញ្ញាព្រោះបញ្ញាគេមានចេះច្រើនច្រើនទៅទៀតក៏ប៉ុន្តែគុណធម៌គឺសេចក្តីល្អការចរិយាធម៌របស់ព្រះអង្គគ្រូគឺងាយងាយចំណាញោមតែញ៉ាឈីបមករៀងតិចតិចស្រិតស្រិតក៏ឆន់ដែរអីអើបបបបព្រឹកមិញអីយ៉ាងណាអីក៏ទៅឆន់អត់បានអត់បញ្ហានេះហើយបុគ្គលដែលងាយចិញ្ចឹមនេះព្រះសម្មាសម្ពុទ្ធថាជាបុគ្គលដែលមិនងាយរើណាបងយើងដាក់បួសគឺតតែងាយចឹងហើយតាប្រកាន់អូតិចពេកព្រះអង្គគ្រូសឹងបានទេចេះសួរអីក៏ល្អដែរអូសឹងស្រួលណាស់សប្បាយចឹងម្ចាស់ផ្ទះហ្នឹងវាអស់ប្រំណឹងចាក់ដែលវាអស់ប្រំណឹងឯងបើកទ្វារទទួលហើយគឺសប្បាយចិត្តនេះគឺអារម្មណ៍ពិតសម្រាប់ខ្ញុំកណាក្តីគណៈកម្មការចាក្តីគឺសប្បាយញាតិញោមទាំងអស់គ្នាអីសប្បាយណាស់ហើយនឹងសូមអរគុណដល់ញាតិញោមទាំងអស់គ្នាហើយបងសីតាហ្នឹងមែនតែនទៅគួររាប់អានជាមួយបណ្ឌិតហើយគួរដូរពាក្យពីបងស្រីពីលោកស្រីតែជាឧបាសិកាទៅសំណុកហាវមែនតាមិនពាក្យនេះល្អណាពាក្យហ្នឹងពាក្យមិនមែនជំទាវទេណាជំទាវកុំយកអកងាក៏កុំយកប៉ុន្តែពាក្យនេះព្រះបើសិនជាប៉ាន់ខានឡៅហ្នឹងឲ្យគាត់ពិចារណាព្រោះការសិក្សាធម៌យល់ទៅទៅយូពាក្យហ្នឹងល្អហើយមិនមែនពាក្យហ្នឹងហៅទៅហើយពាក្យបបាសិកានេះហៅទៅអត់កើតកលេសទេពាក្យបបាសិកាល្អល្អហៅមិនបានឧបាសិកាអត់កើតកលេសត្រង់ថាបើហៅជំទាវឡើងហៅលោកស្រីឡើងតែឧបាសិកាគឺស្ងប់សប្បាយបងអញ្ចឹងមានន័យថាអាចបើជាសេចក្តីល្អបានឲ្យព្រះអង្គគ្រូណែនាំបន្តទៀតទៅហើយគាត់រវល់ការងាររាជការអូស្ត្រាលីនេះក៏ត្រូវការគាត់ច្រើនមែនតើដោយព្រះអង្គគ្រូជ្រាបហើយมันអាចយកកថាបានទេព្រោះនៅដើរកលឹងពួកគេចេះឡើយទេព្រោះត្រូវការម្ដងគាត់ខ្លាចមានទោសតាមពិតអត់មានទោសអីទេក្នុងណាកុំឲ្យយើងប្រព្រឹត្តខ្លួនយើងមិនអញ្ចឹងហ៎បងគ្រូណែតែគាត់ការងារគាត់សង្គមដល់ច្រើនអញ្ចឹងប៉ុន្តែវ័យគាត់ល្មមណាឃើញគាត់ក្មេងអញ្ចឹងច្រើនណាខ្ញុំ6ជាងហ្នឹងហើយមិនតិចទេណាមិនតិចទេណាម្ដាយនោះ8ហ្នឹងម្ដាយនោះម្ដាយគាត់ហ្នឹងអេរឿងទឹកនិយាយឲ្យត្រង់ហ្នឹងហើយហ្នឹងហើយអរគុណប៉ុន្តែខណៈថានេះជាទឹកចិត្តបោះបងក្នុងការប្រស្រ័យមានន័យថាក្នុងការជាឧបាសិកាឬក៏ជាពុទ្ធបរិស័ទម្នាក់ដែលមានការតំណាក់តំណងហើយនឹងជម្រៅទៅក្នុងប្រសង់ហើយយល់កិច្ចការទាំងអស់នោះទើបបីជាយ៉ាងណាក៏ដោយយើងព្យាយាមរៀនសូត្រគ្មានណាចេះទាំងអស់បានទេមិនចឹងហ្នឹងញាតិញោមហើយក៏មិនដែរតាំងខ្លួនថាយើងអ្នកប្រាជ្ញអីទេគឺតែល្ងងជានិច្ចគឺបុគ្គលហ្នឹងអ្នកប្រាជ្ញហើយតែបើបុគ្គលហ្នឹងអ្នកប្រាជ្ញស្រាប់គឺល្ងងអស់មួយជីវិតហើយរឿងហ្នឹងវាអញ្ចឹងឯងតែយ៉ាងណាក៏ដោយចុះខណៈថាជាសេចក្តីល្អជាបនកសលរបស់បងស្រីដែលជួយខ្នះខ្នែងសពបែបសពយ៉ាងក្នុងការធ្វើដំណើររបស់ព្រះអង្គគ្រូនឹងធ្វើឲ្យព្រះអង្គគ្រូក៏លោកសบายប្រតិឃើញឡាយរហូតអត់តែចេញពីវត្តឡាយហើយមាននៅថាលោកសบายចិត្តហើយអាឡាយហើយឡាយទៅយូរយូរទៅអាត្មាស៊ីមកាតអាត្មាទុកអត់បានទេបានដល់បងស្រីខុននោះគាត់ទិញឲ្យគាត់ប្រវត្តិណាមកអូស្ត្រាលីឡាយចុះអស់ប្រមាណអស់ទៅនៅលើគាត់អរពេលណាតេហ្វេបក៏ដាក់ថែមឲ្យទៀតណាបងអញ្ចឹងក៏សូមអរគុណដែរក្នុងការជួយស្រួលជាធម្មទានដែរណាបងសម្រាប់សង្ឃលោកប្រើប្រាស់នឹងហើយក៏សូមអរគុណម្សាឲ្យទៀតជុំដោះញាតិញោមទាំងអស់គ្នាលោកចារណកម្មការអីញាតិញោមទាំងអស់ជួយផ្គត់ផ្គង់ចង្ហាន់រៀបចំទទួលសាទរទាំងអស់គ្នានេះសូមឲ្យបានជាចំណែកបុណ្យកុសលទាំងអស់គ្នាសូមប្រគេនពរព្រះអង្គគ្រូសូមបានប្រកបជាសុខក្នុងពុទ្ធសាសនាស័ក្តិសមបែបនេះជាពិសេសក្រេទេសនឹងដាក់នោះឲ្យញោមមកទេសតែនេះតាតោះមកសំលោកសាច់សជាអាត្មាអាថាដាក់ទៅវាអឹបតិចលើកឯគាត់ចោលដាក់អាធម្មតាវិញវាសម្រស់មិនបានដូចលោកណាញោមអើសំមែនទេញោមហ៎សំហ្នឹងឯងថ្ងៃណាមកទេសនៅហ្នឹងអាសំទៅបានយូរណាបងចាំមុនមកទេសនៅបានយូរតែអញ្ចឹងសូមប្រគេនពរព្រះអង្គគ្រូក្នុងការធ្វើដំណើរទាំងទស្សនកិច្ចសិក្សានៅប្រទេសអូស្ត្រាលីនេះក្តីទាំងនិមន្តទៅវិញក្តីសូមឲ្យព្រះអង្គគ្រូជួបផ្ទះតែសុខតែចម្រើនសុវត្ថិភាពទាំងទៅនិងមុនមកហើយសូមប្រកបការដែល
ជួយការងារអីក៏សូមបានសម្រេចដោយបំណងព្រះអង្គគ្រូតាំងចិត្តអធិដ្ឋានប្រាថ្នាទៅចុះហើយសូមបានជាចំណាយបន់ដល់ញាតិញោមគ្រប់រូបដែលបានជួយមកសូមបានជួបតែសុខជួបតែចម្រើនទាំងអស់គ្នាសូមអនុមោទនាហ្នឹងហើយណាដែលខ្ញុំព្រះករុណាធ្វើឲ្យ ផ្លាំង ផ្លន់ ហើយ ក្នុង ព្រះ ពុទ្ធ ព្រះ ធម៌ ព្រះ សង្ឃ ជា ម្ចាស់ សូម ព្រះ